អ្នកណាគេធ្វើឲ្យស្ដេចរីមិចឈឺចាប់ម្លេះប្រុនតូប្រុនតូមែនអាយធីម Dragon ដូចជាមានឲ្យគ្នាយើងមានគ្រាន់តែថាខ្ញុំអត់បានធ្វើវាមានហើយខ្ញុំទៅមើលអវ៉ាន់សិនគ្នាយើងអាប៉ែកនឹងយកអស់ហើយមើលទៅមុនមិតអត់ដូចសោះអូខេស្មាក់មិតគេហួតលេង slow ហើយបងអូលេង slow ហ្នឹងហើយគីមហួតកុំភ្លេចចូលមើលការ live ខ្ញុំផងព្រោះដោយសារអ៊ីនធឺណិតអាប៉ែកហូឌី slow ខ្លាំងមកមើល live ខ្ញុំវិញហើយតោះតោះតោះគ្នាយើងធ្លាក់វីយូគ្នាយើងតោះជួយមើល live ទាំងអស់គ្នាហ្នឹងហើយធ្លាក់វីយូមែនតែនហ្មងនេះប្រូហូឌីបានមកវីយូហើយប្រូបានមកវីយូហើយគ្នាយើងខ្ញុំបាន8 9ចុយ8 9ឯងបានតែ6វីយូហើយចាប់បាត់ហើយគ្នាយើងចោលចាប់ហើយចោលហើយគ្នាយើងទៅមើលហូឌីអស់ហើយនឹងចោលហើយអូអូប្លុតទីសិនគ្នាយើងខ្ញុំហ្វាមប្លុតទីសិនអាកើតទេអឺ call me a small share like ហើយអូខេគ្នាយើងតោះ share ខ្លាំងខ្លាំងមកគ្នាដាក់ឡើងមកគ្នាយើងដាក់ឡើងកប់ view ហ្មងនិយាយទៅហ្នឹងហើយតោះចំណាណីមិញថាទៅស្អីណាណីនេះមកនេះហ្មងតោះ call me a small good night បងចំក្រុមឆែប្រញាប់ទៅណាគ្នាយើងមិនតាន់អស់ចិត្តទេមកទៅណាអត់សុខចិត្តទេចំយ៉ាគ្នាយើងអត់មានបាយបាយពីខ្ញុំឲ្យទៅមើលហូឌីណានិយាយគ្នាហើយបើណាប៉ែហូឌីចោលមួយតោះគ្នាយើងតោះបាក់មិតមកគាត់ណាតោះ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 ណាយស្វីតត្រេមកគេលក់ស្រួលចំគ្នាពងឈឺអត់លួងណាប៉ែនេះសុខចិត្តឲ្យគ្នាស្វីតត្រេមហេគ្នាយើងអត់បានណាប៉ែហូឌីមែនតាបានថ្មីចោលចាស់ប៉ែហ្នឹងលក្ខណៈយើងនឹងមិនថាមួយដេកអីគេដេកយីឯមិនអត់យល់យើងនឹងមិនថាមួយដេកយីយោស្អីខ្លះគ្នាយើងខ្ញុំក៏មិនអានវល់គ្នាយើងអានវល់ក្រុមឆាប់ spirit តោះ hello សួស្តីគ្នាយើងអស់គ្នាលោតលើ live ទេតោះលោតតា hello សួស្តីគ្នាយើងតោះចាប់ដើមខ្ញុំ farm resource មកផ្លែសិនគ្នាយើងតោះ farm resource មកផ្លែខ្វះ resource ច្រើនណាស់ហ្នឹងតាក់សិចប្លោតយើងខ្វះតាក់សិចប្លោតហ្នឹងហើយចៃបាត់ប្រូនោះតាណាបាត់ទៅណូប្រូសាំមឺណូប្រូសាំមឺចូលនៅគេតាអូប្រូសាំមឺតាចូលមកគ្នាយើងធ្លាក់វីយូអស់ហើយគ្នាយើងធ្លាក់វីយូអស់ហើយចាប់ហើយគ្នាយើងចាប់ហើយសេតហើយថ្ងៃនេះសេតមែនតែនហ្មងការ live គឺសេតមែនតែនអត់មានវីយូសោះហ្មងធ្លាក់ឡើងអត់កើតអត់ទេដូចម្សិលមិញសោះគ្នាយើងម្សិលមិញវីយូឡើងទេរហូតដាក់មកទេរហូតថ្ងៃនេះគឺថាអូចាប់ហើយសៀងអត់អស់សៀងហើយអ្នកនរគ្នាសៀងហើយតោះចំប្រូឌីអូកម៉ាធ្វើអីកម៉ាក្រាស់អីខ្ញុំហ្វាមរីសំផ្លែសិនណាប្រូខ្ញុំតោះគ្នាយើងតោះបាក់ឡាយធ្វើអីយើងលាក់វីយូអស់លេងសល់2វីយូបាត់ឯគ្នាយើងអើយចាប់បាត់ហើយបាក់ទឹកចិត្តបាត់ឯគ្នាយើងតោះខាងប៉ប្រូឌីកុំភ្លេចចូលមកមើលខាងវឌ្ឍនៈ GD ផងណាមើលអាប៉ែហូឌីអ៊ីនធឺណិត slow មកជួយមើលខ្ញុំផងគ្នាយើងលោកវិញណាសមាគមយើងចាំជួយ comment មួយតោះវិញ comment អត់ទេអាប៉ែហ្នឹងអ៊ីនធឺណិត slow ណាស់អាប៉ែហ្នឹងអ៊ីនធឺណិត slow ណាស់មិនបាច់ចូលមើល comment ចូលអីទេមិនបាច់ចូលទេ slow ណាស់ធ្វើឲ្យត្រឹមឆែបបានប្លុកមកជិះឈួតជិះអញមិនធ្លាក់ចូលទឹករហូតយ៉ាងហេបើយកនេះបែតោះ hello សួស្ដី SP hello SP តោះ SP កុំ
្លេចជួយ live ជួយតោះជុំមកតែផងចាប់ទៅវិញជុំមកគ្នាយើងអូខេគ្រប់ហើយប្រហែលជាគ្រប់ហើយតោះទៅផ្ទះវិញតោះទៅផ្ទះវិញគ្នាយើងទៅផ្ទះវិញគាត់និយាយគាត់និយាយទៅផ្ទះវិញផ្លែតោះគាត់និយាយបែកផ្លែតោះតោះគ្នាយើងតោះ SP hello hello សួស្តីតោះ hello SP ញ៉ាំបាយនៅអូខេណាចា set ហើយបងនៅ2នាក់ហ្នឹងហើយ set មែនតាកំពុងតែ set ហើយនៅតែ2នាក់នេះចាប់ហើយតើមើល HDI ឲ្យចាប់ហើយនេះយើងកំលេចជួយដាក់មេដៃឲ្យមួយបងដាក់មេដៃគ្រប់គ្នាមកមកចូលមើលបញ្យុមកបញ្យុដាក់មេដៃឲ្យមួយហ្នឹងហើយសាប់មួយផងអ្នកនរគ្នាតោះរងបាំងបាំងគោខ្ញុំមិញខ្ញុំមិញច្រឡំ লাই ច្រឡំចូលមើល লাই បងឌីអូអាប៉ែហ្នឹងទៅមើលស្អីអាប៉ែហ្នឹងអ៊ីនធឺណិត slow ម៉ែមកមើលខ្ញុំវិញគ្នាយើងអូខេរួចហើយបងហ្នឹងហើយញ៉ាំបាយហើយមិនទឹកហើយនៅសួរទៀតមិនទឹកហើយមានអីទៀតអត់តែគ្នាយើងតោះនិយាយលេងសើចគេកំប្រកាន់អីគ្នាយើងហ្នឹងហើយសុបាយអ្នកនរគ្នាថ្ងៃនេះគឺថាវៃមេផ្អើពិភពបាក់តែម្ដងតោះតោះចូលមកគ្នាយើងចូលមកចាប់ហើយបញ្យូ6បញ្យូទេគ្នាយើងអើយខ្ញុំចាប់ហើយសៀងហើយថ្ងៃនេះសៀងអត់មានសុបទេថ្ងៃនេះគ្មានសៀងគេទេមានសុបតើឥឡូវយើងរកមើលជាមួយនឹងប្លត់សិនយើងហ្វាមប្លត់មិញបានតិចពេកមិញតោះគ្នាយើងតោះចំឡាច់ដាក់ឲ្យវាភ្លឺតិចមើលឲ្យគ្នាយើងស្រួលមើលមេងមេងគីងហ៎ខ្ញុំមើលបងបងទាំងពីរទេអូខេជួយមើលគ្នាទៅវិញទៅមកគ្នាយើងនឹងអរគុណច្រើនហ្នឹងហើយលក្ខណៈខ្ញុំអត់ដឹងថាបងឌីឡាយនៅណាផងបងអូខេបាច់បាច់ដឹងហ៎បាច់ដឹងអាប៉ែហូឌីឡាយណាទេគ្នាយើងកុំកុំកុំទៅកុំទៅគាត់យកទុកក្នុងខ្លួនហ្នឹងអីគេប្រហែលអីគេទុកក្នុងខ្លួនស្អីទៀតអាប៉ែនេះអើយតែមើលតើឯងនឹងចង់បានខ្លាំងហ៎មែនតាអូក្នុងខ្លួនហើយសាមមើលអត់មានទេអត់មានប៉ះពាល់ទេណាចាបានអាយធីមថេមនៅបងអូខេនេះចិត្តរួយចិត្តចិត្តចិត្តគ្រប់ហើយគ្នាយើងចិត្តចិត្តគ្រប់ហើយតោះចូលគ្រប់អូខេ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 ទៅផ្ទះវិញមិញវាយបានប៉ុន្មានគ្នាយើងវាយបានតិចតួចហ្នឹងមែនតោះតោះតោះគ្នាយើងតោះគ្នាយើងធ្លាក់បាយូអស់ហើយទៅប្រហូឌីអស់ហើយចាំហើយប្រហូឌីហ្នឹងអាប៉ែហ្នឹងខូចចុយយាយមែនតើអាប៉ែហ្នឹងឲ្យតើបានបាយូវើមើលដឹងអត់អត់វាវើមកយើងឲ្យហៅគេតបឥឡូវខ្ញុំជប់និយាយរហូតតើជុំយើអូមែនណាខ្ញុំខំអឺពេកគ្នាយើងនិយាយមែនប្រហូឌីអឺណាពេលអត់ទាន់មានវីយូធ្វើមកអូចាប់ហើយខ្ញុំឡាយអត់មានវីយូហើយដល់ពេលឥឡូវគេឡាយមានវីយូគេអឺណាខ្ញុំនិយាយមែនអឺគីមហួតឲ្យមេដៃអឺហើយហើយបងចេញទៅមើលបងហូឌីបងសុំឲ្យអឺណាអីគេសុំបែនចោលហើយចំកដុំឆែបទៅមើលប្រហូឌីចប់ចប់ហើយចប់ហើយគ្នាយើងចប់អឺម៉ាហ្វៀក្មេងក្មេងល្អហាយហេឡូសួស្តីហ្នឹងអីធ្វើអីគ្នាយើងធ្វើអីធ្វើអីញ៉ាំបាយនៅពងធ្វើអីគ្នាយើងតោះចុំបាញ់ទៅមើលបងវត្តនាអូមកវិញអូខេចុំចុំជួយ like ជួយ subscribe ចុំចុំអញ្ចឹងហ្មងអញ្ចឹងហ្មងចុយវាថាគ្នាមិនយកទេរឿងសัตว์មួយគ្នាមិនប៉ះទេនេះឥឡូវឆែកមើលឥឡូវឆែកមើលនេះមើល like មើល like មើល like នេះអត់មានសាទេក្នុងខ្លួនអត់មានអត់មានមួយទេមានមានតែដេមមនិចមួយឯងហើយធ្វើឥឡូវឲ្យធ្វើនេះអីគេតម្លាក់កចាប់ថាអត់តម្លាក់ទេបាញ់ឲ្យបាញ់ទៀតសុកចិត្តឲ្យបាញ់ទៅណ៎យកមកមើលចុយបាញ់មកចុយឲ្យបាញ់ហ្នឹង
អើប្រាប់ប្រាប់ឲ្យបាញ់អាវែកនេះយ៉ាប់មែនអ្នកកណាជើងអីគេជើងស្តាំមែនជើងស្តាំជើងស្តាស់ជើងស្តាំតោះមិញខ្ញុំវិញអស់គ្នាយើងរៀនតែនិយាយគ្នាវល់ពេញនឹងភ្លេចត្រូវថេមអីថេមអីអស់តោះ Dragon នេះយើង Dragon ខ្ញុំក្រាស់នេះមួយសិនចុយឲ្យចុយប្លុតខ្វះប្លុតថឹកសិច20ចុយមិញខ្វះ20តែអូខ្ញុំយកទៅក្រាស់នោះអស់តែប៉ែចុយយ៉ាវើយទៅហ្វាមទៀតអញអើយហត់ចុយតែមែមែនណាតែប៉ែចុយយ៉ាច្រឡំរហូតមិញ2 3ដងហើយច្រឡំទៅហ្វាមទៅក្រាស់អានោះយកមករហូតគ្នាយើងអើយខ្ញុំដល់ហើយអារម្មណ៍នឹងដល់ណាថ្ងៃនេះលាក់វាយូអស់លេងហើយចាប់ហើយតោះស្មោះដែរតែអត់អ្នកយកតោះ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 អោមើលប្លុតថឹកសិចសិនដេម៉ូនិកដេម៉ូនិកបាយចោលមួយមិនបាច់ចាំអាប៉ែនោះចាំអាប៉ែនោះយូគ្នាយើងអត់ចាំអាប៉ែនោះយូអាប៉ែនឹងធ្វើការយូទៅចាប់អីចាប់នឹងហ្មងតោះនេះយើងមួយបងអូចំអូខេតោះឥឡូវខ្ញុំទៅស្រេតត្រាកនមួយសិនអត់កើទេព្រោះរីសាមិញហ្វាមរីសោះយូឲ្យគ្នាយើងតោះត្រូវបងអូសារ៉ាដឹងខ្ញុំដែរសួរយើងអឺមកទៅវាដោយសាររទេះភ្លើងបន្តមិញអេមែននេះមែននេះនេះគឺស៊ីរីហើយតាមទៅស៊ីរីមែនតើវាមកវាមកគឺប្រហែលគឺស៊ីរីអឺអត់អីឥឡូវយើងដោះស្រ័យតាមបើតើដោះស្រ័យទៅថាយើងនឹងអាចអូខេណៃធ្លាក់អាបើធ្លាក់អាបើធ្លាក់ហើយត្រូវតែធ្លាក់បើមិនធ្លាក់មិនកើតទេចុយអានេះ origin បាញ់វាអត់ធ្លាក់គ្នាយើងប្រភេទពួក primal តាវាមិនមែនប្រភេទពួកនេះណាតោះតោះតោះឥឡូវយើងក៏មើលវាកំតាមវាចុះឲ្យវាធ្លាក់ឲ្យឡើងធោពោធ្លាក់ធោពោរឿងរបស់វាចុះគាត់តោះគ្នាយើងតោះមានអ្នកអត់ច្រើនអញ្ចឹងហើយយូឡុងយូឡុង BL បងមាន King Kong អត់King Kong អត់តាន់មានគ្នាយើងអត់តាន់បានមើលគ្នាយើងហ្នឹងហើយតោះយ៉ាងណាបងវាយសាហាវវាយហ្នឹងហើយគ្នាយើងវាយសាហាវអឺអូ what the fuck ចាប់បាត់វាយ Dragon ងាប់បាត់គ្នាយើងអើយចាប់ថាវាយកុំឲ្យត្រូវវាហ្នឹងវាយនៅអើយចាប់មែនណាពួកអាសត្វហ្នឹងមែនណាចាប់ហើយអើយចាប់ហើយចាប់ហើយអញអើយក្រាស់ក្រាស់តែមមដល់បានព្រួយនឹងមួយឥឡូវងាប់បាត់តោះយើងទៅប្រូឌីអាមេតខបប្រូឯងមិនទេវាយកើតអត់ទៅនេះប្រូឌីនេះវាយអានេះមួយប្រូឌីនេះវាយអានេះមួយអានឡុកស្វាមមេកគេហួតប្រូឌីតោះដាក់ដៃនោះដៃខើជួយដាក់ផងតេឡេផតប្រូឌីតេឡេផតមកអត់ដៃឃើញប្រូឌីតេឡេផតមកអានឡុកងាប់ងាប់បាត់វាយមេងាប់បាត់មេកាក់ពេកតោះអីណាឆៅធ្វើមួយអីណាម៉ៃដល់ត្រុំម៉ាពីព្រោះអានេះឆៅវិញពីងហ្នឹងងាប់សាក់អោអើអាហុកខ្ញុំណាអានេះវិញពីងហ្នឹងវិញពីងណាមុំណាខ្មុំអូនេះឃើញឃើញចុយអានេះជិតងាប់ហ្នឹងងាប់លើលឿនដាក់បាញ់ឬបាញ់ងាប់លើនោះចោលប្រយ័ត្នដាក់ស្គីផងដាក់ស្គីមកអត់ហៅចាប់ហើយចាប់ហើយគ្នាយើងចាប់ហើយតោះ hello សួស្ដីគ្នាយើងទាំងអស់គ្នាកុំភ្លេចដាក់មេដៃផងណាចាបងហូឌីមានអ្នក
បានលុយឲ្យបាញ់លុយឲ្យហើយនៅបងបងឯងអូឌីប្រូឌីមានគេសួរមានអ្នកបាញ់លុយឲ្យនៅបាញ់ហើយខ្ញុំឆ្លើយជំនួសគេទៅបាញ់ឲ្យប្រហែលអ្នកមិញទេមានសមត្ថបတ်មានសមត្ថបတ်អាប្រហុកនោះខ្ញុំចាប់អត់ចេះចាប់អត់ចេះយកអាប្រហុកចាប់ចេះអាប៉ាក់នេះខូចបងមានឃើញមានបាញ់បាញ់អត់បងអូបាញ់ទៀតហ៎បាញ់តាមលេខកង់វាអត់លោតបងអត់សូវបានមើលទូរស័ព្ទអាប៉ាក់នេះមានឃីបលឃើញអត់ក្រាស់ឃីបលទុកចាប់រហូតឃើញអត់អូខេណាចាឧបត្ថម្ភចំនួនទឹកប្រាក់20សេនអូខេគ្នាយើងអរគុណច្រើនសម្រាប់ការដូណេតចូលបច្ច័យហ្នឹងហើយណាចាអរគុណច្រើនមែនទែនបាញ់ឲ្យរហូតហ្នឹងហើយគ្នាយើងជាតិណាគ្នាយើងជាតិហ្នឹងហើយយើងជួយគ្រប់គ្រងផលិតផលខ្មែរយើងផលិតផលហ្គេមអរគុណមែនទែនគ្នាយើងសប្បាយចិត្តណា Dragon ប្រូអើអានេះប្រូឌីអីប្រូឌីប្រូឌីអីនេះប្រាប់តិចមើលបាញ់ skill ស្លាប់ធ្វើម៉េចប្រូឌីចាំ right click នឹងបើអត់ស្លាប់ហ្នឹងខ្ញុំដាក់ឲ្យហ្នឹងស្អីទេអាប៉ែកនេះអត់ចេះបាញ់ជួយកដុំឆែបអាពួតជួយម៉ាហ្នឹងឈួតមែនណាមែនអាត្រាងក่อนផ្សៃផ្សាត់មែនតាអឺតូនីត្រាងក่อนខ្ញុំឃើញតាអីគេចុំខ្ញុំ right click ឯងនៅតែចាំតិចប្រូចាំតិចវាបង TK មកហើយដែលខ្ញុំអត់ចង់មើលបងអូខេអូបាច់មើលក៏បានគ្នាយើង support ខាងនេះក៏បានគ្នាយើងណាចាចាប់ហើយបងរកអត់ឃើញ Dragon ឃើញទេតែកំពុងចាប់វាគ្នាយើងណាចាហ្នឹងឯងកំពុងចាប់វាបាក់ថេមែនតើចុំយកអាមេតាខွာនេះពីអនមកវិញណូវាហោះលឿនមែនតើមកចុយអីគេប្រូអីគេអត់ទេចង់យកឥឡូវប្រូឯងមកបាញ់ចាតេឡេផនមកមើលចង់នៅអាប៉ែកនឹងខ្លាំងដល់កម្រិតណានោះមកតេឡេផនមកតាបងខ្ញុំថាបងទេខ្ញុំថាបង TK តាបងអូខេគ្នាយើងហ្នឹងហើយអត់អីគ្នាយើងអត់អីទេតានេះថែមមើលថែម Dragon ហ្នឹងមើលថែមកាតអត់មើលខ្លាំងប៉ុណ្ណាមែនអីមែន
ឈាមលីងបងយើយចង់ស្លាប់ដោយសារវាដែរហ្នឹងម៉េចអីមើលអីក៏ខ្លាំងមែននេះបើខ្ញុំអង្គុយវត្តមួយថ្ងៃហ្នឹងហីអត់ចុយគប់ skill ទៅខ្លាំងម៉េច bro đi មិនអីមិនអីអញ្ចឹងមកខ្ញុំថាហ្នឹងវាបើកុំតើវារត់ខ្ញុំបាញ់ធ្លាក់បាត់ហើយតោះហេឡូសួស្តីនេះយើងអស់គ្នាចូលមើលការ live ណាកំភ្លេចដាក់មេដៃឲ្យមួយផងគ្នាយើងអត់មានមេដៃសោះនេះចាប់បដាគ្នាយើងអើយអត់មានមេដៃទេគ្នាយើងអើយជួយមេអត់តបានត្រូវមកគ្រាប់ជាងប្រូឌីមកឲ្យមេដល់ញ៉ាំមើលពីលើមើលទៅទីឃើញមេដល់នេះអូខេណៃអូឲ្យស្លាប់ចាំអាសັດខ្លាំងនេះអឺអនុខំទៀតវត្តកតុយទីប្រូឌីវត្តទីអានោះខំអស់អឺចាប់ហើយចាប់ហើយមកសាត់នេះមកខំទៀតខ្ញុំតែខំយូរងប់ដល់អានោះលើអើយអូអស់ឈាមអស់ឈាមអស់ឈាមឥឡូវខ្ញុំយកគីបอร์ดសិនអត់កើតគីបอร์ด C5 ទៀតចុយម៉ៅស៊ីគីបอร์ด5ទៀតអញហើយមានប៉ុន្មានមាន2ឯងប្រូឌីមានគីបอร์ด basic អត់ប្រូអើកុំភ្លេច subscribe channel ដាក់មេដៃមួយផងគ្នាយើងចូលមកដាក់មេដៃមួយផងប្រូវត្តនៈអីគេប្រូមកវាយ origin direct ហើយលឿនមកយកសັດខ្លាំងមកចុយចប់ចប់ចង់មកអេទៅដល់ចុយក្លោខ្ញុំមិនដែរថាអត់ទៅមក teleport មកប្រូឌីទៅហើយណាចាបួសលោកតាំងពីសឹកអូតាំងពីសិលហើយអូខេគ្នាយើងបួសអស់តោះវាយមេមួយសិនគ្នាយើងតោះមានអាស្មោះចង់បានអ្នកលួងអូខេលួងឲ្យហើយគ្នាយើងជួយលួងគ្នាទៅវិញទៅមកតោះអ្នកកណាបាយនៅបងស្មោះអើបងស្មោះផឹកម្យ៉ាអស់ហ្មងគេបងស្មោះអូយ៉ាទាំងមេកដល់ហើយមើលអីអត់ឃើញគ្នាយើងពួកអប៉ែនោះប្រើស្គីនោះឡើងវល់ឯងមើលអីអត់ឃើញទេនេះចាំតបហើយមកស្គីមកស្គីចង់វល់បងគ្នាយើងតោះវាយមេដេកស្អាតហ្នឹងឯនេះអូធានអេសាត់អីគេអូចង់និយាយធីរិចមែនធីរិចមែនសមត្ថមិត្តមកមិនឡាក់គ្រីហើយបងមកមើលវិញឡើងត្រូវពោស្អីវានេះឡាក់គ្រីដែលជួយគ្រប់ត្រូលតាំងពីឡាយដំបូងមកចុយសម្រាប់មិនមែនណាទុកស្អែកតើប្រូនេះត្រូវហ្វាមអីហ្វាមទៀតប្រូតោះរស់ហើយឥឡូវយើងទស្សនាឡាយកំសាន្តអស់នេះសិនមកទៅជើងនេះណាអាពោះឈួតចុយមកអាពោះនេះអត់ទេមែនអូខេអីទេយើទៅបងមើលអត់ច្បាស់អូអូបងនិយាយមើលថាធីរិចឯងបងនាំគេនាំបងនាំធីរិចនាំគ្នាបើនាំគ្នាបួសបានណាគេមើលឡាយអូខេមែនតាគ្នាយើងតាបួសអស់ចប់ឯគ្នាយើងមែនតាបាត់អ្នកមើលឡាយអស់ហើយចប់ហើយឥឡូវនៅសល់តែ6ឡាយឯនេះសល់6វីយូឯនេះចប់ហើយគ្នាយើងចាំហើយធ្លាក់កូតហើយធ្លាក់កូតឥឡូវអោឆាវធីរិចព្រោះឲ្យមានអ្នកមើលអ្នក
មើលបបងហ្នឹងសម្រាប់មិត្តបបងទាំងអស់ហ្នឹងគាត់ឲ្យថែមឆៅឡើង3នាក់អីហ្នឹងទៅវិញវាយវាមានបានអីផងណាតិចតិចហ្មងយើងយកទៅវាយតោះរ៉ូឌីអីឌីរ៉ូឌីបាទចុយថាស្អីដល់អត់ភឿមែនទៅហីអត់ចុយទៅអត់ភឿណាទៀតអីចុយបាយមេបាយមេណាបងបាយដែរបាយនេះអឺប្រៃប្រៃមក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 ប្រូឌីអីណានៅក្រោយនៅក្នុងក្រោយខ្នងប្រហែលហ្នឹង Dragon មកណានៃអាប្រៃមក Dragon ហ្នឹងអឺហ្នឹងឯងយើងយកមកវាយយកប្លត់តាអឺយីវាយមិនកើតបាត់នឹងតាក់ហ្នឹងណូប្រូនេះប្រូសាមើអាសាក់នេះជួយជួយមកមកបាញ់ដាក់អីមកដាក់ចាំខ្ញុំតម្លាក់ពីក្រុមបកកាច់មកអានេះកាច់ចុយមកអានេះញ៉ៃញ៉ៃមែនអូដាក់ទៅដេមីនិចតូនីវាយនៅប្រូវាយនៅវាយវាយអឺវាមកខ្ញុំចុយវិញអស់វិញតោះគ្នាយើងតោះលាក់យូអស់ហើយលាក់យូអស់ហើយអស់ហើយអស់លេងមកគ្នាយើងចុយខ្ញុំមកវាយមែនទៅអូលេសៀមវាជាប់ខ្លែហ่าតើណាបានទេហើយហើយហើយទាំងងយរត់ទៅតោះរត់ទៅនោះអានវិញមែនមកនោះមែនណាស់ប្រូនេះមកវិញមេនេះប្រូឌីមកទូរស័ព្ទមកទូរស័ព្ទមកខ្ញុំប្រៃមិនអូននេះឃើញខ្ញុំនេះចុយអាប៉ែនេះអត់មើលគ្នាហ្នឹងវាយអត់មើលគ្នាទូរស័ព្ទមកខ្ញុំវាយមកបើមកចឹងហ្នឹងដែរងងបែកអាយបែកអាយមួយអត់មើលប្លត់ហ្នឹងអេប្រូឌីយកប្លត់ប្រូឌីត្រូវការប្លត់ច្រើនណាតោះនេះយើងតោះយកទៅអាយោចៃទៀតបែរនេះយើងមកដំណើរហើយនេះកាប់ចូលកាប់យកមកញ៉ៃញ៉ៃវិញឡាស់ទីសូពយគេបងខ្ញុំនេះបងនេះមេមួយទៀតមេមួយទៀតបងមេមួយទៀតតោះទៅផតទៅនេះកន្លែងនេះចិត្តនឹងណាចិត្តតនីត្រង់ក่อนអូខេឃើញអូខេវាហត់មកខ្ញុំមកហ្នឹងអាហ្នឹងរងមកទៅខ្ញុំទៅមើលអូប្រៃមកប្លត់អូខេចូលហើយគេទៅ support ប្រៃមកប្លត់ចូលហើយគ្នាយើងថ្ងៃនេះ set តិចឲ្យបាននិយាយអាន comment ហ្នឹងគ្នាយើងអើយ set ដល់ថ្ងៃនេះ set មែនតើហ្នឹងហើយអូអាប្រៃមកហ្នឹងបានច្រើនអែម Pro Summer ថ្ងៃនេះយូវាយមេឥឡូវក្រាស់មៃវាយមេហ្មងតោះបងអត់មានលុយទេអែមទេទាំងឡាយបងបើអត់មានលុយទេអូខេអត់ទេក្រាស់សិនរយនៅហ្នឹងអីចឹងហេខ្ញុំវាយក្បែរផ្ទះយើងវិញមិនបាច់លើឆ្ងាយឯងនាំញ៉ៃហី
តោះអូខំមកសុភីណាទៅទេមកបាត់សំណាក់ឡាយមួយឡាយឡាំដូមានពួក demonic ដែរតើបងអូចង់បាអាឡាំដូអាអីគេអាឡាំដូស្គមអាហ្នឹងស្គមានអាហ្នឹងស្គមអាហ្នឹងខកតបអាហ្នឹងមានអាហ្នឹងអត់សូវឃើញនិយាយទៅជាអត់សូវឃើញចាំមើលបងឃើញបងថែមទៀតចាំឃើញចាំថែមអាជួយមកព្រោះវាពិបាកដែរវាបាក់ហ្នឹងឡើងធ្ងន់មកយើងអត់មាន transmitter ផង transmitter admin គេឲ្យយើងត្រាស់ទូទៅទេគេឲ្យយើង donate ឲ្យគេវាបានគេឲ្យយើងប្រើអញ្ចឹងបាទប្លុតស្អីខ្លះហ៎ប្លុតនេះត្រូវការអីខ្លះឈប់សូប៉ាគីវមានអត់ប្រូសាំអ្ហ៎សូប៉ាគីវអូសូប៉ាគីវអត់ជាអត់មានទេហ្មងតទៅមើលនៅទៀតបើនៅទៀតប្រហែលជាមាននៅទៀតលួចអស់ហើយហ្នឹងគេនេះទៀតអូរមកឃើញអ្នកលួចបាត់ថាអាប៉ែហ្នឹងទេមានណាគេនេះអាប៉ែហ្នឹងខូចយ៉ាងងាប់អូថែមអូនេះថែមលួចតរបស់គេហ្នឹងយកផលប្រយោជន៍ខ្លួនឯងអាប៉ែហ្នឹងខូចចៃនេះຕົកសាច់ក្លោតអូខេគេណៃប្រូ thank you so much តោះតាក់សិកប្លោតអូយកឲ្យប្លោតអរេអរេអរេអត់ញ៉ៃញ៉ៃមកអាប៉ែហ្នឹងទេតោះកុំញ៉ៃញ៉ៃមកអាប៉ែហ្នឹងវាយមេមួយសិនអត់ការទេមានបាក់អត់ស្អីហោះសម្រាប់មិត្តបងម៉ាណូម៉ាណូសិល្បៈបាក់ជើងបាក់ហើយតតគេបាក់ជើងខ្លួនឯងម៉ាណូសិល្បៈអូអ្នកបដាលអ្នកបដាលអូអ្នកបដាលកីឡាករអ្នកបដាលអ្នកបដាលWyvern បងអត់សូវស្គាល់ឡងបងអត់សូវបានមើលចុយ Artific អើយ Artific ទៀតតប្រូជួយយក Artific មួយមើលប្រូស្គាល់ព្រោះអត់ទៅមានអ្នកគេ share អត់ Artific ខ្វះ Artific 2 3ទៀតអើយវល់អារឿង Artific នឹងទៀតអញមែនតើអើយដល់ហើយចាំបងឲ្យចិត្តទៀតមានមេមួយដូចឃើញមេមួយអូអារបៀបមេគេប្រូមេគេឯងបងមើលអាគេវាយមានធីមមួយប៉ុណ្ណាគេវាយសាសរីគេសក់គេអូចុំមេស្អីគេយកទៅណាអូអត់អីអាហ្នឹងមេហ្នឹងបាច់វាយអាហ្នឹងគេបាច់ចូលខ្លួនឯងមេ extension នេះអាហ្នឹងបាច់ឯងយល់ហ៎និយាយមកពីរុំតោះគ្នាយើងឥឡូវនេះខ្ញុំឲ្យគ្នាយើងគាត់ជជែកគ្នានៅក្នុងការឆាតហ្នឹងសិនចុះខ្ញុំអត់ទាន់អានខមមិននេះគ្នាយើងចឹងគ្នាយើងជួយឆាតនិយាយគ្នាលេងចុះនិយាយអីក៏បានគ្នាយើងជួយអញគ្រប់ហើយប្រូសាំមើលជួយយក Artific មួយមើលប្រូស្មាត់មើលស្អីហ่าចាំបងតនេបងតលាក់របស់ណាដែលមានប្រយោជន៍សម្រាប់នេះយើងចូលឲ្យគ្នាយើងតែលផតទៅទៀតហើយជួយគ្រប់គឺអត់មានអីអត់តែដាក់អត់មានអីអញ្ចឹងអត់ប្រយោជន៍អត់តាន់គេកើតនឹង Artific នេះយូរមែនអីសាឡាស្ទីលបាត់ណាស់ហើយអាចចូលនេះសាឡាស្ទីលហើយកាត់ទៅប្រហែលចូលទៀតទេចាំយក Artific សិនចុយ Artific ហ្នឹងគេដាក់ឲ្យមកកន្លែងវាវាក់ថេមវាក់ហ្វាមហ៎ Artific យក Artific ម្ដងពិបាកមែនតើហ្មងនេះយើងតោះនេះយើងតោះនេះយើងតោះវាយមេតោះវាយមេតោះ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 ខ្ញុំបាត់ Origin បាត់ឈ្មោះពិសីពីការខលមីស្មោះតោះអូខលមីស្មោះអូពិសីនៅក្នុង Telegram អូខេសម្រាប់មិត្តសម្រាប់មិត្តបងនឹងចងចាំអឺគេការកុ1វាយអាមេនេះ1
កាលគុកមួយហើយ origin អឺដែលអាវដូចជាត្រូវការទេណា pro pro summer ហើយ pro ឯងដឹងកន្លែងយក artifact កន្លែងផ្សេងអត់ bro កន្លែងយក artifact ក៏ដឹងទេបងខ្ញុំអត់សូវដឹងណាស់នេះឥឡូវចូលគ្នាយើងឥឡូវធ្លាក់ view អស់ហើយខ្ញុំសល់តែ4 view ទេចាប់ហើយបងខ្ញុំមិនគាត់ដឹងអូខេ8ហីអឺចូលអាសួនសួនលាក់ view ខ្ទេចមានសល់ទេម៉ាត់ឯខ្ទឹមយើងគ្នាយើងតោះចុយអត់លឺខ្ញុំនិយាយប្រូវ៉ាន់ណាអីគេប្រូសួនតែម៉េចបើថាចង់យក artifact ចូលសួនវិញទៀតឯងចូលបានតាតោះចូលទាំងអស់គ្នាមកតោះចូលទាំងអស់គ្នាបានសុបាយលេងចឹងបានសុបាយបើយើងលេងបែកគ្នាលេងអត់សុបាយទេនិយាយមែនតាឥឡូវមកឯហ្នឹងណាតោះយើងហោះទៅដល់សិនអឺណាចាឧបត្ថម្ភចំនួនទឹកប្រាក់ក្នុងការចូលបច្ច័យ10សេនរៀណាគ្នាយើងអរគុណច្រើនហ្នឹងឯងណាចាអរគុណច្រើនសម្រាប់ការគ្រប់គ្រងហ្នឹងឯងអរគុណច្រើនមែនតែនឧបត្ថម្ភទៀតឯងគ្នាយើងឧបត្ថម្ភទៀតហើយអត់ឃើញចូលមើលការលេងឯងតែឧបត្ថម្ភឲ្យរហូតហ្នឹងឯងគ្នាយើងអរគុណច្រើនមែនតែនអាចិនតាវីអរគុណសម្រាប់ការឧបត្ថម្ភ10សេនរៀហ្នឹងឯង10សេនរៀអឺសាក់ម៉ាក់បាត់បងអូ Nova ដាក់ Nova សិនគ្នាយើង Nova អឺត្រូវការ Origin ឯគេអឺ Spino មួយទៀតអូអញ្ចឹងលក់បានគ្នាសម្រាប់ភូថនបានគ្នាសម្រាប់បិទស្មោះក៏គាត់អឺសេះដែរផឹកតែឯងហ្នឹងគាត់សេះដែរហ្នឹងអឺនោះចូលមកហើយណាចានៅចាំមើបងវាយបោះអូខេគ្នាយើងណាចាអរគុណច្រើនចាំយកប្រូចាំយកវិញបាទចាំយកតាំងគាត់ស្មោះអឺយកសេះស្មោះខាងលេងផងបងអូខេចាំយកសេះស្មោះទៅពេលវាយមេតែខ្លាចគាត់ប្រូឌីហីខ្លាចងាប់យកទៅប្រូឌីអ្ហាខ្ញុំមកខ្ញុំពុកមករកអាពាក់ហ្នឹងអាពាក់ឯងហៅអត់ឆ្លើយទេអាពាក់ហ្នឹងខ្ញុំកំពុងមករកកន្លែងហ្នឹងជួយហៅកន្លែងហ្នឹងហើយមិនមកខ្ញុំថែមសັດថែមអីយកវាទៅដាក់ក្នុងហ្មងបើតែខ្លាច admin រឿងហ្នឹងប្រូដាក់អត់បានទេអូមែនតែដាក់អត់បានទេព្រោះ teleporter យើងដាក់បានតែ4ហ្នឹងហើយប្រយដាក់ដាក់គេយើយើងដោះចេញវិញមកយើងយកកន្លែងយើងយក artifact ហ្នឹងឯងអាសួនបេងប្រយលះ trap លះ trap ឲ្យដាក់ហើយចាំ join trap វិញអូតោះឥឡូវវាយមេសិនតោះគ្នាយើងតោះតោះវាយមេវិញអើយខ្ញុំខំហោះមកតោះឥឡូវបើយើងវាយ Nova ឥឡូវបើយើងមិនធ្វើអញ្ចឹងមិនតន់តោះនៅផ្ទះយើងមកទេលីផតមកវិញមកហើយក្រាស់ Nova បានបងអីគេអឺបងអឺ TK អ្នកមើល 1K អូហ្នឹងហើយយូរគេច្រើនណាស់គ្នាយើងហ្នឹងហើយមិនអីទេទ្រាំលំបាកបន្តិចចុះគ្នាយើងប្រូឌីខ្ញុំនេះប្រូឯងណាអូយអាប៉ែនឹងត្រេតត្រត់ចុយយីអីមែនតើទៅព្រៃក្រហមអឺព្រៃក្រហមព្រៃក្រហមឲ្យចុះហៅមកវាយមេនេះទៅនៅព្រៃក្រហមស្អីមកទេលផតមកផ្លែតមកអាបានសូបានអីវាយណូវ៉ាអឺ TK គេមានហ្វេនគេច្រើនហើយគេឡាយយូរហើយតែអញ្ចឹងគេមានវយូរច្រើនគ្នាយើងតែខ្ញុំអីចាប់ហើយទំចាប់ដើមឡាយវយូរចាប់ហើយយូរចាប់មែនតើតោះ spawn 1 2 3 wyvern មុនគេតោះអេចាប់កាប់ពេកអីអង dragon ផ្លាច់ហើយវាអាប់មួយសិនវាយវាយអាហ្នឹងមួយសិនអីគេប្រូអីគេអីគេនិយាយពីអីគេអត់ព្រោះវាយវាយវាយមួយសិន
មានឃើញអីឃើញថាឌីមេគ្នាយើងប្រូឌីប្រូឯងបាច់ចេញ skill ហ្នឹងឯងប្រូឯងខំធម្មតាទៅខ្ញុំយកដេមនិចវាយវាលឿនជាងនេះយើងតោះនេះយើងកំភ្លេចជួយដាក់មេដៃម្នាក់មួយផងនេះយើងស្ងាត់ចែហ្មងនេះយើងអើយមេដៃបានប្រហែល16មេដៃនេះយើងហ្នឹងមើលនេះ16មេដៃហ្នឹងឯងមួយទៀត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 កម៉ាចោះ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 តតា1 2 3ការកក់អានេះខ្ញុំកក់មុនគេការកក់នេះជួយអាការកក់ហ្នឹងតាន់ណាអានេះយើងវាយ origin អត់ឈឺទេច្រមុំយើងវាយ nova នេះមិនតែមិនងាប់សັດអស់ហើយពេញទៀតចាំបាយចាំបាយចាំបាយតោះនេះយើងតោះអងងងបាទបាទបាទងងអូខេតោះជួយអាប៉ែនឹងចេញស្គីលចុងក្រោយណាទៀតតោះខ្ញុំអានេះខ្ញុំ spawn សមុន2ហ្មងណាប្រូបាទងអាសមមិត្តភូតនតោះសមុន2តោះតោះអូខេគ្នាយើងចូលអើយផ្លាប់2 origin ហើយនឹងរិចដាក់ទៅគ្នាយើងដាក់ទៅអូម៉ែឡើងកាំងឌីមេកមកនេះអែមអែមនេះយើងអែមតោះអូខេគ្នាយើងឥឡូវបានឡាយ16គ្នាយើងឡាយ16ឯងងាប់ទៅងាប់ទៅងាប់ទៅងាប់អស់ទៅតើប្រមោកញ្ចប់យើងយកអស់ប្រូយកអស់ប្រមោអស់ប្រូអស់4កែវហើយអូផឹកច្រើនម៉េផឹកច្រើនម៉េតោះតោះឥឡូវយកសូមមកក្រាស់ Nova Brody ឯងមកទៀតប្រូមកទៀតញ៉ៅតាមវាយវាយ Nova ញ៉ៅតាមឲ្យវាយ Nova តែអត់យកសូមឲ្យឯងបងយកលឿនយកសូមនេះអូនេះយកនេះឆ្ងាយយ៉ាប៉ែនខូចចៃយ៉ាមែនណានេះនេះវាយបែកផ្លោកអស់ហើយប៉ែនឯណានេះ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 ចៃណានេះប៉ែនហ្នឹងវិញចាំមកប៉ែនឹងយូអូកឡាឯងចុយយកវិញណែនេះនេះយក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 អេអេប្រូប្រូចុយមែនណាគ្នាយើងមែនណាកោកោហ្នឹងយកដេមនិកវាយដោបាចាប់ស្រីនហើយហ្នឹងឯងដេមនិកវាយវាយអត់កាត់កើតទេតើយើងតលាក់ដោវ៉ាហ្នឹងនៅក្នុងជ្រួបានវាយកើតក្រាស់អូដេមនិកចុយត្រូវ skill របស់spirit របស់ហ្នឹងវាយអំប្រេសទៀតអើយវាយអំប្រេសវាយអំប្រេសហើយវាយ celestial soul demonic អូចាប់ហើយយើងវាយអំប្រេស celestial សិនវាយនៅក្នុងផ្ទះអំប្រេស celestial ហ្នឹងហើយហ្នឹងហើយអាអត់លឹកខ្ញុំខ្លាំងខ្លាំងអត់ខ្លាំងអាហ្នឹងខ្លាំងគាត់ល្បីយ៉ាងតូចតែយើងអាចយកមកអំប្រេស celestial សិនគ្នាយើងតោះតែយើងប្រហែលយកអឺ nova ត្រូវកាយខ្លះ celestial ត្រូវកាយខ្លះអូយយឥឡូវវាយអំប្រេសយកសូសិនប្រូឌីចុយយ៉ាវើយដល់ពេលវាយមកនោះវាធានាណាសូសលេស្ទីអំប្រេសចុយអូអញ្ចឹងមានក្រាស់អំប្រេសអឺក្រាស់អំប្រេសហ្នឹងឯងអឺខ្វះអាទីហ្វិចប្រូសាមឺណាប្រូអាទីហ្វិចប្រូឲ្យយកមកអោះប្រូសាមឺហេឡូតោះ hello គ្នាយើងតោះប្រេកបើយើងអត់តចប់ទេនេះអើយចាប់ហើយដាច់ប្រយូរលីងមិនសល់ទេຫມត់ឡាវដូចជា3គ្រាប់ហីរមឃើញ celestial
យកសัตว์អីវាយយកលេនេះតេឡផតទៅមកតមកចាំយូរតចាំតិចមកខ្ញុំទៅយកថៃឡាមកសិនអូខេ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 គ្នាយើងចូលមកដាក់មេដៃឲ្យមួយផងចុច subscribe ផងគ្នាយើងធ្លាក់អស់លីងហើយ view ធ្លាក់ទៅប្រៃអស់ហើយខ្ញុំតូចតែខ្លឹមបាទអាឡូអាឡូអ្នកអរគ្នាស្វាគមន៍មកកានជាមួយនឹង Summer Z បាទអូ Summer មកវិញហើយអូខេអូខេអឺតាមខ្ញុំមើលក្នុង live គេមានកម្រងវាយ Nova ហ្នឹងអេអត់ទេ Nova អត់មានវាយណាចេះថាលេងហ្នឹងពេលឯងមកគេថាលេងណាចុយគេថាលេងសោះធ្វើឯងឯណាគេធ្វើຫມិច្ចមានអ្នកមើច្រើនបងអឺនិយាយទៅគេ live តាម view ហើយដល់អញ្ចឹងទៅគេស្គាល់ច្រើនហើយយើងទំចាប់ដើមអញ្ចឹងគេអត់សូវស្គាល់យើងណាមួយយើងគ្មានល្បីគ្មានអីផងមានអណាគេមើយើងទេអត់និយាយអញ្ចឹងណាដូចអ្នកនរគេជួយស្ទាដូចប្រហូឌីឯងស្គាល់តាមរយៈខ្ញុំអញ្ចឹងស្រួលទេអត់អីទេយើងអាចជួយប្រម៉ូតគ្នាអញ្ចឹងណាគ្នាអញ្ចឹងអ្នកនរគ្នាចូលមើលដែរអញ្ចឹងអញ្ចឹងបានមានជួយសូសេឡេស្ទីអ៊ីមប្រេសណាទៀតអើយតបាយជួយយកអីត្រូវហើយត្រូវហើយអ្នកនរគ្នាទៅជួយ support ផងថ្ងៃស្អែកខ្ញុំធ្វើការ live ជាមួយគ្នាដែរអញ្ចឹងអូខេអូខេចាំជួយ support អឺសមាជិកខ្ញុំតើបងប្អូនជួយប្រូឌីអើយអារម្មណ៍អឺចាប់អារម្មណ៍ទៀតទៅចាំខ្ញុំប្រូឌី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 ឲ្យបាទប្រូឯងប្រូឯងមាននៅសល់អាសូសមុនឯងសូសមុនឯងវាយវាយអំប្រេសយកសូហ្មងខ្ជិលក្រាស់ញ៉ៃញ៉ៃសោះអត់ដាត់នៅអត់នៅចាំក្រាស់វាយប្រូក្រាស់វាយត្រូវការ resource ច្រើនណាបងអូនតាអស់គ្នាតតតប្រូប្រូសាំមើចូលមកប្រូវាយវាយយកសូមួយប្រូមកទៅចាំមកប្រូប្រៃទៅណាប្រៃមកទូរស័ព្ទមកខ្ញុំមកប្រូឌីទូរស័ព្ទមកប្រូឈប់អារម្មណ៍ឈប់អារម្មណ៍ហិចអឺមកបាត់ភូតបញ្យូចាប់ឲ្យគ្នាយើងខ្ញុំធ្លាក់បញ្យូខ្លាំងមែនតើអត់មានអ្នកមើលទេនិយាយទៅខ្ញុំសំខាន់ចង់សលេងសលេងចង់វាយនោះណាប្រូមានសัตว์អីគេវាយអត់មានស្អីក៏មានទេយ៉ាអែមអត់តាក្រីហ្វីនឆៅមួយទេអូខេបាត់ទេវាគ្រាន់តែជាពាក្យកុហកតែប្រូឌីវាយអត់វាយវាយមកហៀតអានអាប៉ែនេះក៏ទៅមែនណាអត់ទេប្រូដេដេមនិចខ្លាញ់វាយអត់រួចតែមានម្នាក់ជីអឺរ៉េបប៊ីគីងទៅមានអាគេជីអឺអូមេហ្គាចាំឆក់វាឆក់វាឲ្យវានេះឲ្យវាជាប់ហ្នឹងវាយណូវ៉ាមែនណូវ៉ាមែនអឺកុំឲ្យវាចេញ skill ជី omega ឆក់វាកុំឲ្យវាចេញ skill ឡូប្រូឌីណាតោះលឿន omega ដាក់ទឹកឈាមដាក់ទឹកកុំភ្លេចទឹកឈាមបងកុំភ្លេចយ៉ាតា nova សាហាវប្រូប្រយ័ត្នចាញ់នេះខ្ញុំអត់ដឹងណាដាក់ទឹកឈាមផងបងតោះនេះមកវាយនេះមកនេះគេសាំងមកតែផតមកនេះមកកន្លែងវាយថាឲ្យមកគុំវាមកស្អីនេះអាប៉ែអង្តតឡាយច្រើនណាស់មែនណាហត់តោះតស៊ូបងជូនបងមួយឆ្នាំទៀតអ្នកមើល999អ្នកបងអូខេអូអរគុណច្រើនគ្នាយើងហ្នឹងហើយអូខេអូខេហ្នឹងហើយណៃចំស្មាក់បិទស្រឡាញ់បងទៅបងជិះប្រូឌីມັນប្រូឲ្យມັນចុះក្រុមនៅលើទៅស្មាក់បិទចូលថ្មីកុំភ្លេចជួយសាប់ផងយើងសាប់ទៅវាហ្នឹងហើយគ្នាយើងជូនពរទាំងអស់គ្នាសង្ឃឹមថានឹងមានអ្នកមើលច្រើនតើណាបងអីតើណាអស់ហើយបងអូនេះបងតើឥឡូវខ្ញុំសមុនហើយអឺ Nova ចេញហើយគ្នាយើងចុយឬ Celestial ប្រេសសាំង Nova
ចៃកោកបានគេប្រាប់គេប្រាប់ថាគេវាយ Celestia ព្រះឲ្យខ្លួនឯងស្អីហ្នឹងផ្លាច់ផ្លាច់ផ្លាច់ពុយម៉ានេះឈាមវាខ្លាំងអើវើយឈាមវាខ្លាំងណាស់អរេវាវា spawn នៅលើត្រង់ហ្នឹងហ្មងយើទៅតាន់អានេះតាន់អានេះតាន់ណាអានេះតាន់ណាណាលះឲ្យលះឲ្យលះឲ្យលះផ្លោកឲ្យលះផ្លោកឲ្យលះឲ្យអូខេណៃប្រូណៃអាប៉ែនឹងលេងស្គីចុងក្រោយល្ងឹតមេឃល្ងឹតដីនេះអញអើយអញហ្នឹងហើយគ្នាយើងជូនពោជូនពោហ្នឹងហើយគ្នាយើងលក្ខណៈអរគុណច្រើនសម្រាប់ការលើកទឹកចិត្តមួយនេះសូមឲ្យដូចការពុតទៅចោះបាក់មិតអឺដល់ខៅមិននេះបាក់មិតអូមិនមិនបាក់មិតធំបាននៅប្រូបាននៅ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 សាប់ហើយយើងឯងឯងតោះទៀតទៀតទៀតវាយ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 ទៀតតោះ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 ស្ពនក្រៅត្រង់ហ្មងអានឹងស្ពននៅលើដបលអត់ទេមើលវានិយាយទៅវាអញ្ចឹងហីថ្មីអូអូខេវាយឲ្យតោះបាច់អាញ់ហ្មងដាក់អើម៉ាក់មិតមីម៉ាក់មិតគេបោះបោះឯងដែរវាយហើយវាយហើយចាំស្អីហីមើលឃើញឯងគាំងឯងគាំងឯងគាំងតោះរ៉ូឌីមួយទៀតអូអត់ទេមិញមិញតែវាយដូវវាយមិញហ៎មិញវាយសាឡាឈៀមប្រេះអត់អត់តោះដូវអាឯងវាយដល់បានតែវាយអត់ទេមិញវាយបានអីមិនអានឹងសាច់ទុកខែមិនដែរវាយចោលទៅបើអត់មានត្រូវកាយផងអូតោះខ្ញុំសងមួយថែមស្អីទេអាហ្នឹងមានប្រើកាយផងតើយើងទៅផ្ទះទៀតនេះយើងទៅផ្ទះទៀតវាយមេទៀតដល់ហើយអឺវាយមេទៀតសិនជុកវេទនីប្រូឌីអីបាទប្រយ័ត្នយកមេទៅខាត់ទុកលើដបោទៀះកុំឲ្យទុកទេលផតនឹងទើសវ៉ាទេលផតនឹងនឹងយកទៅទុកលើដបោទៀះអាប៉ែនេះអូយរោករ៉ាក់មែនយ៉ាប៉ែនឹងជីរបស់របស់ឲ្យជីទុកចោលតាពីហ្មងអើយទៅអូសាឡាអឺអត់ទេអឺនេះសាឡាស្ទីលអ៊ីប្រាហ្នឹងវាយនេះចឹងនេះចឹងហ្នឹងអាហ្នឹងឲ្យជួយអានេះអានេះអាហ្នឹងចឹងមកយើងជួយអស់សូទៀតអញអើយរោករ៉ាក់ជួយមែនថ្ងៃនេះវាយរោករ៉ាក់មែនតើណាហើយថៃថៃថៃអូខេអូខេអូខេសម្រាប់មាត់ធំយំតាំងលេខអាបុកអត់អត់ខ្លាំងសោះនៅតាតូតនៅតាតូតអាចអូតើអត់មានគ្នាសម្រាប់មាត់អឺចង់លេង server លេងអីតើអត់មានគ្នាលេងដូចមកបងលេខនេះ3 4នាក់ឥឡូវនៅជ័យមកអើយមេតាខមែនណាខ្លាចហ៎មេតាខមួយអត់ចង់ថែមវាហ្មងទៅពេកទោះជ័យមកទៅមែនណារ៉ូឌីយកសូអ៊ីមប្រេសមកយើងខ្វះច្រើនណាអូខេដាក់ចូលមកប្រូដាក់ចូលកំពុងតាជួយសៀមកសៀចែកចែកម្លេះទៅមិត្តភ័ក្តិសមាជិកទាំងអស់គ្នាឲ្យគាត់ចូលមកធីមសមាជិកសមាជិកងារទាំងអស់គ្នាដែរចូលមកធីមអស់ច្រើនណាយើងបង្កើតសូសេឡេស្ទីអ៊ីមប្រេសវាត្រូវការ6ឥឡូវបាន2នៅប្រហូអូឌីមកខ្វះខ្វះទៀតអើយណែខ្ញុំដាក់ហើយបាន3អឺអើចូលប្រវាយមិញម្នាក់ម្នាក់មួយហ្នឹងប្រូសាមើប្រូសាមើចាំចាំយកមួយទៀតណាប្រូឥឡូវយើងវាយអ៊ីមប្រេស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 ផ្លេចខ្ញុំដាក់អ៊ីមប្រេសមួយទៀតខ្ញុំក្រាស់មួយទៀតមកខ្វាយគេ
ចុយមកអើយ Kano Origin Diabia Raptor Kano Origin Diabia Raptor អូខេចុយមកថ្ងៃនេះ farm resource ដល់អំបាច់ចាប់មេថ្ងៃហ្នឹង Diabia អានេះល្ងាត់មក Artifact តោះ Brody ជួយយក Artifact តិច bro លឿនលឿនលឿនអាបានវាយតតយកអស់យកអស់យកអស់ឥឡូវទៅទៀតមកអូអត់ឃើញចាញ់មកណាតោះគ្នាយើងតោះបងអីបងអឺណាចាបងស្គាល់ស្គាល់ម្នាក់មីហ្គាននិនអត់អត់ស្គាល់ទេមួយណាដល់គ្នាយើងណាចាហ្នឹងឯងមីកាម៉ាញ់ឯងប្រវត្តិណាអូមីកាម៉ាញ់ឯងស្គាល់តាស្គាល់ស្គាល់ហ្នឹងឯងអូមីកាមីនខ្ញុំអាចអត់ត្រូវគ្នាយើងអូស្គាល់ស្គាល់ណាចាស្គាល់ស្គាល់អូខ្ញុំអានដាច់ល្អគ្នាយើងខ្ញុំអានអសរដាច់ល្អណាស់ហ្នឹងហើយណ៎ចង់ខីដល់ហើយគ្នាយើងណ៎លក្ខណៈគាត់រកខីគ្នាយើងអត់ស្ទាគ្នាយើងឥឡូវហ្នឹងកុំណ៎អុយស្អីគេវារិចដូរដូរតែត្រូវកាយគេនេះឈាមតិចហើយលូវ៉ាតូចអូមេកាប្រូឌីយកអាទីហ្វិចមួយទៀតមើលប្រូយកអត់បានបងខ្ញុំទៅដល់ហើយអត់ឃើញបងមិញទៅដល់អត់ឃើញខ្ញុំទៅបានមួយឯងទៅដល់ស្អីខ្ញុំមកដល់ហើយនេះណាស់ផ្ទះវិញនេះអឺខ្ញុំជិតខ្ញុំទៅមុនរ៉ៃមិញអត់ឃើញខីខ្ញុំមកណាចាតោះខីចុះនំនេះនំនេះខីចុះគ្នាយើងគេអីបងវាយវាយមេទៀតអត់វាយវាយណូវ៉ាយើងពុករត់ទៅវាយណូវ៉ាពឹងអាប៉ែនេះដូចពឹងអីចឹងវិញតោះទៅលួនឯងវិញបងអាប៉ែនេះដូចគ្មានតម្លៃអីសោះមកនេះអាទីហ្វិចខ្ញុំមកនេះខ្ញុំមកតែខ្ញុំមកពីរជើងបានពីរជើងអាប៉ែហ្នឹងមកអត់រហូតចយយ៉ាអ្នកមើល live ជួយគិតគូតិចមើលប្រហូឌីកំពុងគិតអីឥឡូវនេះពេកប្លុតខ្វះទៀតអត់មកអឺឲ្យពេកប្លុតនេះនៅច្រើនណាស់គ្នាយើងអូខេអឺដូទៅបងអូត្រូវកាយទៀតនេះអិមប្រេសនេះអឺត្រូវការអីគេមើលសិនមិញ Raptor មើល Raptor Origin ហ្នឹងឯង Raptor Origin មួយទៀតហើយនឹង Kano Raptor Origin ហើយនឹង Kano អូខេត្រូវការប្លុតខ្លាំងណាក្រាស់ពួក Origin Brody អើយតោះហើយទៀតទៅយក Artifact ទៀតប្លុតតែខ្លាំងទៅយពួកច្រើនទេណាយក point តែខ្លាំងទៅចុំចាំ Artifact ចេញហ្នឹង Artifact ចេញមកលឿនចាំអាទិភិចចាញ់ក្រាស់វៃមេនេះយើងធ្លាក់ប្រយូអស់ហើយគ្នាយើងអើយអស់លីងគ្មានសល់ទេមកដូចខ្ទឹមចឹងណាចាអើយធ្លាក់ប្រយូអស់ហើយជួយផងលាក់លីងមកគ្នាយើងតោះទៅវិញប្រូឌីប្រយូហ្មងឥឡូវឡើងហ្មងប្រូធ្វើយូខ្ញុំអឺបើជាក់ស្ដែងប្រយូខ្ញុំតែ5ទេព្រោះតែខ្ញុំបាន5ដែរហ្នឹងអឺអឹមប្រេសត្រូវការអីគេ Kano Diabia Agenda V មើល Kano Diabia Agenda Kano Diabia ចុយច្រឡំក្រាស់ Raptor ចុយ Raptor មានទេតាថែមវាយកពងថែមវាទុកយកពងអឺត្រូវការ Origin Rex វារិតអឺដូដូមិញដឹងទៅជួយច្រើនមកវៃចាំមើលដើរឃើញវៃ
ជួយយាចូលនោះអួយអាចិនទៅវិទៀតអញអើយវេទនីជួយយាវេទនីបោះចោលអឺ origin rec summon អីអញ្ចឹងអូ pro ឌីអើយខ្វះ epic blood bro អូខ្វះនេះខ្វះនោះខ្វះនេះខ្វះនោះ bro summer មាន epic blood អត់ bro មាន epic blood អត់ epic blood yeah មានអត់ញុំវាយនេះអូសម្រាប់មិនណាចាដូចលឿនម៉េះអឺយើងនៅសោនេះទេនៅមើលឲ្យចោះទៅនេះទៀតមានគ្នាមកហើយតិចទៀតបង TK គាត់បិទ live គ្នាយើងមកហើយនិយាយមកវិញតាតាតាអេពេជ្រ5 4អេពេជ្រ5 5ឥឡូវទៅ farm blood សិនអកើតយូឥឡូវសម្រាប់មិនណាចាឥឡូវដេកសិនណាយើងនិយាយដេកសិនចាំតិចទៀតបងហៅឲ្យមកចូល live វិញចាំគ្នាមកហ៎គប់មួយសិនមើល farm blood មើលចុយ epic blood มันគួរណាអស់លឿនណាស់ណាយើងមកពីខ្ញុំអត់តន់ farm វាក៏មិនណាយើងក្រាស់លឿនណាស់ resource យើងក្រាស់លឿនមែនតើមកណា bro ឌី bro ឯងទៅយក artifact ឲ្យហើយ bro ទៅយកបានទី3មកជួយមកពុកគីតូចេញនេះវាយពុកគីតូមុនឡើយញ៉ៃញ៉ៃពុកគីតូយកឲ្យគេវាយក្រាស់ពួកអូខេបងកុំភ្លេចហៅខ្ញុំផងបងអូខេអូខេសម្រាប់មិត្តណាចាចាំសម្រាប់មិត្តបងពុកគីតូយកឲ្យវាយវិញទៅហៅនៅក្នុងសុបិនដេមនិចវាយពុកគីតូឈឺអត់ប្រូឌីដេមនិចពុកគីតូអត់ឈឺទេងាប់មានដីកប់ឥឡូវកុំឲ្យដេមនិចសម្រាប់មិត្តយើងងាប់សម្រាប់មិត្តខ្ញុំហើយសម្រាប់មិត្តស្មោះអរេអរេអានេះអឺចាក់មួយទៀតគឺចាក់ពីតោះនេះយើងតោះបើយូរធ្លាក់ទៅដល់បាត់ផ្ទះអស់ហើយអុយកាត់ធាក់ដល់ហើយស្អប់អាជីសັດហ្នឹងវាអញ្ចឹងនេះពងតោះឡប់ហ៎epic plot មកគួរណាមកអី plot ហ្នឹងមកខ្វះ plot ឈួតហ្នឹងចុយ lag hello ចុយ lag ហ្នឹងអី server ទេ lag server អរេទៅធ្វើស្អីខ្ញុំអាប៉ែហ្នឹងលាំងដល់រហូតហ្នឹងឯងរហូតអាប៉ែនេះយើយចូលមើលប្រវៃមានថើប្រវៃឈប់លេងមើលអាប៉ែហ្នឹងអាប៉ែហ្នឹងខូចចុយយែមែនណាបងប្អូនខូចមហាសែនខូចមាន2លើលោកយកតំបន់ក្បាលដែរយកតំបន់ដាក់ចូលទៅថ្ងៃស្អែកបានពោមកចុះយ៉ាសັດនេះអត់បានប្លោតបើអេពេចឈ្មោះអេពេចបណ្ណានេះអត់បានប្លោតណាអូមកទៀតអីអ្នកនេះចាំទៀតមើលតោះគ្នាយើងធ្លាក់បយូខ្ទេចមកខ្ទឹមញឹងតោះសម្បត្តិគងរាជនាឲ្យលុយ10សេនទុកចាយអរគុណសម្បត្តិអាយ៉ាអាយ៉ាឲ្យไลฟ์របស់យើងស្ងាត់តោះគ្នាយើងតោះគ្នាយើងមានអ្នកដូណេត10សេនឯគ្នាយើងតោះធីមយើងវាយឡើងវាយឡើងអ្នកគ្នាគាត់ថាតែតាមមកបងណាចុយអើយចុយយាអាត្រាហ្គនផ្លោកជាប់នេះវិញយើងធ្វើ
មកតើវាខ្លាំងអាស្វានេះវាយខ្សោយដែរត្រូវការប្លន់ដាក់ damage ឲ្យខ្លាំងហ្មងនិយាយទៅ dragon នេះដាក់កប់មកដាក់នៅទូនេះវិញព្រោះទូអាទូមួយនេះវាមានអាហូវីរ៉េតើនិយាយយើងចូលមើលការ live complete ដាក់មេដាយមួយផងគ្នាយើងដាក់មេដាយសាប់មួយផង support x wow idol អូខេមិនព្រមចូល discord មិនធ្វើឯងឯណាគ្នាយើងនេះអត់កើតទេនេះមកចូល discord មកគ្នាយើងមកបានទៅបានជប់សំដែងគ្នាយើងបានសំដែងសមយើងឥឡូវ set ទេខ្ញុំឥឡូវ set ទេ bro ខ្ញុំ set ខ្លាំងមែនតើមកនេះធំ live ឲ្យចប់សិនអត់កើតទេធំ live ឲ្យចប់សិនអាក្តិត kx សមាក់បិទថ្មីអាក្តិត live ចប់ទិញវិញផឹកឲ្យខ្ញុំថ្ងៃនេះសមាក់បិទវិញ3 4 5កំប៉ុងសិនមិនកើតសមាក់បិទថ្មីកុំភ្លេចជួយសាប់ផងអឺតាប់ហើយយើងតោះឥឡូវយើងបានប្លោតហើយតាឯងយើងសុបាយទៀតយើងសាប់ទៅយើងសុបាយបាយអស់គ្នាគេស្អែកជ័យក្រុមឆៃអើយញ៉ៃអើវើយទៀះនេះវៃតោះថ្ងៃហ្នឹងសុបាយថ្ងៃហ្នឹងហើយយើងសុបាយដល់ស្អែកទៀតខ្លាចអនឡាញទៀតយើងសុបាយយើងចូលមើលឡាយសុបាយតោះអេពេចប្លត់តោះ origin មើលទៀះគេចាប់ origin raptor មើលមាននៅមានហើយលាក់ frame មក spino joy artifact អត់អាពេនឹងអត់យក artifact មែនអើយប្រសាអាពេ hoodie មែនអត់យក artifact ឲ្យទៀតអត់ឃើញអូយខ្ញុំផ្លេចមែនតែចាប់តាក់ឲ្យសមាមិត្តយឺតលក្ខណៈបងប្អូនធ្លាប់ប្រើដៃអត់ចំក្ដុំឆែបនោះសុប្រហូឌីប្រហូឌីគាត់ធ្លាប់ប្រើដៃហ្នឹងឯងគ្នាយើងធ្លាប់ប្រើដៃសាប់តើតោះធ្លាប់ប្រើដៃ subscribe ហ្នឹងណា subscribe channel បងនេះណៃអូខេគ្នាយើងអូខេណៃដល់យីស្អីយីខំឯងនេះបើយកនេះបានហើយអូនណាចាអូខេគ្នាយើងអូកាច់កាច់ដល់ឥឡូវណាសាដៃសាជើងគ្នាយើងកំបើដៃប្រើជើងយ៉ាងមួយមួយគ្នាយើងតោះយើងទៅយក artifact សិនចាំផ្លែនិយាយចង់3ម៉ោងអាប៉ែនឹងទឹមទៅយក artifact គ្នាយើងបានតែមិននិយាយអាប៉ែនឹងជួយគេយេថ្ងៃហ្នឹងអត់បានធ្វើអីទេនិយាយត្រង់គ្នាយើងដែលចូលមើលការ live អត់បានធ្វើអីទេថ្ងៃនេះគឺអត់បានសុបិតថេមេមួយក៏មិនបានទេអត់ឃើញឯងមកវិញហ្មងឯងអឺអត់ឃើញប៉ុណ្ណឹងតើបានទេយើងសម្រាប់ខ្លះហត់ទេអញតាមចង់វាយទេកាប់វាយយកសាច់បរោយហើយប្រកែពេកចុយឆ្លងជំងឺប្រូឌីជំងឺចុយចាប់បរោយឆ្លងជំងឺបរោយអូវ៉ាបាយយើងហត់បានវាយវាយអាសត្វនឹងឆ្លងជំងឺតប៉ែចុយយ៉ាអើយជាជាងនឹងតយតែខ្លឹមចាំហើយអ្នកនរខ្ញុំសែតទេឥឡូវនឹងអាកឥឡូវឆ្លងជំងឺឯនេះហេរ៉ូខ្ញុំឆ្លងជំងឺក្អកចុយមកក្អកនេះដល់កយនេះយើងក្អកចុយម៉ែមកក្អកអឺអឹមផកអឺប្រូឌីអើយប្រវៃណាណាអឺខ្ញុំមកកន្លែងតកឲ្យមកឥឡូវមកជួយឆ្លងជំងឺពីខ្ញុំអត់ទុយអរទេអត់មានអរទេមកជាងមានទុករួមសុករួមទុកទាំងអស់គ្នាអត់មានមករត់ចោលអីមកឆាវឆាវលើ200ឆាវលើ200ឆាវខ្មុំ
ឆាយគេប្រូអូឆាយ 100% តោះមកចាំខ្ញុំមួយបងចាំខ្ញុំមួយអេហ្មងអេមនេះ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 សំខាន់សំខាន់គីបលអូខេវាអត់មានគីបលសំខាន់វាអត់មានគីបលឥឡូវសួរប្រូហូឌីមើលមានគីបលអត់មាននេះអត់ Hello សួស្តីគ្នាយើងទាំងអស់គ្នានឹងឲ្យចូលមើលការ live complete ជួយសាប់ម្នាក់មួយផងគ្នាយើងដាក់មេដៃឲ្យមួយផងនឹងឲ្យជួយឧបត្ថម្ភមេដៃមួយជួយ subscribe នឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាខ្ញុំលឿនខ្ញុំសាប់ប្រូសាប់មើលអត់លឿនគីបលឆៅហ្មងមានឯងប្រូឲ្យមានគីបលឆៅអត់ចាប់ឲ្យសាំមើលមួយមើលឆៅខ្មុំហ្នឹងអាហ្នឹងខ្ញុំចង់ចាប់ណាខ្មុំអូខ្វារីសឲ្យយើងខ្មុំមកទៅអីអត់ខ្លាំងទេបែបតែ200 200នឹងយកលវេ3 400មកអេមប្រូខ្វារីសដែរនឹងអឺឥឡូវយើងត្រូវកាយគេត្រូវកាខាណូទៀតខាណូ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 មែនខាណូ1 origin ខាណូណាណាទេខាណូខាណានេះខាណូយ៉ា origin ខាណូតោះអានេះយកទុកបឺរីវ៉ៃមេមែនបងវ៉ៃមេមែនតោះ support x keyboard ក្នុងប្រអប់ក្នុងប្រអប់អីគេមានមកវិញណា keyboard សិតកាក់កាក់ហ្នឹងមើលនេះ keyboard កាក់ហ្នឹងយកមកធ្វើអីអាហ្នឹងឃើញអត់ឃើញអត់ប្រូវណ្ណាគឺអត់ចេះអន្តំទេស្អីចូលយកអីវ៉ាន់មកទុកអញ្ចឹងមករកទៅរបស់ចឹងនិយាយទេចេះ keyboard វាអត់សំខាន់ហ្នឹងរីពួកហ្នឹងថែម mod extension ណាអត់ទេមែនអា keyboard extension ណា keyboard ពួក Prime Mafia តែអាប៉ែកនេះអើយតោះគ្នាយើងចូលមើលការ live នឹងឲ្យជួយសាប់ម្នាក់មួយមកជួយដាក់មេដៃមេជើងមកប្រូចាំងកលដាក់មេដៃឲ្យចូលមកប្រូចាំងកលអាប៉ែកនឹងសង្ស័យហ่าតោះ impress មិញយើងមាន Diabear Cano yeahមើល impress ត្រូវការអីទៀតដែល Vecano Raptor មានហើយ Rex មានហើយ Spino មានហើយអឺត្រូវការ Wyvern មានទេតាមើល Rex Spino នៅតា Spino អត់ទាន់មានទេ Spino យ៉ា Spino អត់ទាន់មានទេ Rex មានហើយ Spino អត់ទាន់មានទេ Agent V ក៏អត់ទាន់មានដែរអូខេនៅពីរហ្នឹងតា Agent V ហើយ Spino Spino No Spino Hello all bro welcome back Toxic Blood Hello Hello ba. Hello Summer. Summer ta, Summer. Ba nè, អ្នកនាងសូមបញ្ជាក់តិចនេះ Summer Zin. Zin នេះ Summer Fake. ឡើយ Fake ហ៎. Brody ដាក់ Blood Toxic មាន Blood Toxic ជូន Brody. ឥឡូវ100ទីទៅអាហ្នឹងទីចា100ទីហ៎. ឥឡូវគេកម្រងធ្វើអីនឹង Brother? ឥឡូវនឹងថា Wai May, Wai Nova. អូខេអូខេ. Wai Nova ហើយជួយ Wai Chao មួយផងមក. Chao Brody Crash មក. Chao Unlock ហ៎.យ៉ាខ្ញុំអត់ទាន់បានអានឡុកបងប្រូហើយចុះប្រូបានឆៃជីមកពីណាចាលួចប្រូនេះអូអត់ទេប្រាប់ប្រូពេលនឹងប្រាប់អូខេអូខេអូខេលួចអីលួចទៅឲ្យតែសងវិញអូខេឥឡូវជួយអានឡុកបាត់ណាចាអូខេអូខេអត់អីរឿងអានឡុកស៊ីផុយគាត់ចូលមកដបងតាមកពីបោកដាច់ឡាយប្លត់ថុកថុកស៊ីប្លត់ឡាយលើកឡាដាច់ចាចូលដបងនឹងប្រេចមិនច្រើនណាអូខេឥឡូវទិញបាន100ប្រូឌីខ្ញុំទិញបាន100ប្លត់នេះខ្ញុំខ្ជិលទៅហ្វាមតោះអូមេហ្គាដ
អូមេហ្គាមិញយើងត្រូវការអូរីជីនហើយនឹង Vivern អូខេ Vivern យើងមានហើយតោះតោះប្រូឌីតោះវៃមេតោះប្រូសាំមើតោះចូលតោះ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 ប្រូប្រូប្រូឯងខ្ញុំខ្ញុំចាំតើប្រូឯងទេប្រូឯងចាំជួយតលាក់ខាងគេមកទេលផលមកផ្ទះយើងមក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 នេះមកគាត់នៅជក់ជក់មើហ្គាមគាត់មើហ្គាមតេម៉ានិចខ្ញុំនៅណាតេម៉ានិចនៅណាតេម៉ានិចខ្ញុំចូលសម្រាប់ព្រៀបយើងខ្លះគាត់គាត់ដេកបាត់ព្រៀបឲ្យធំមួយសិនប្រូឥឡូវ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 ចាំបងត្រៃហៅត្រៃហៅតឡើងហ្គេមតឡើងដេម៉ានិចតូនីយ៉ាដាក់ឈ្មោះសិនអាកាសនេះខ្ញុំយកឡតទុកអេមកខ្ញុំអានឹងមកខ្ញុំតាអេច្រឡំហ៎មកខ្ញុំទេបងខ្ញុំស្អីមកពីណាច្រឡំដេដេម៉ានិចអីណាទេអាប៉ែនឹងងាងទេអ្នកទាំងអស់គ្នានៅក្នុងឡាយខ្ញុំមានខ្ញុំមានដំណឹងមួយចង់ប្រាប់មុនហ្នឹងខ្ញុំឃើញចៅអ្នកទាំងអស់គ្នាជួយដល់ពេលខ្ញុំដល់ពេលខ្ញុំនៅកន្លែងធ្វើការខ្ញុំឃើញចៅចូលផ្ទះខ្ញុំលួចយកប្លុតយកអីអស់លិចអូចៅហូឌីមានណាទៀតចាប់ហើយចាប់ហើយទីមកអីមកមកស្មោះនេះមកអីតា hello hello គ្នាយើងតាយើងចាំដាក់គេស្មោះស្មោះពីពីហីចាំចាំយកវាទៅខ្ញុំដាក់ស្មោះពីពីតាតាមកមកទូរស័ព្ទមកវាយមេហើយតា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 ទៅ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 ដល់ហើយប្រូហូឌីបោកខ្ញុំហើយបាទគឺសอลសอลផ្ទះខ្ញុំអីគឺខ្ទេចបាទអាពេលហ្នឹងប៉ិនលួចចងប់ហ្នឹងតែនិយាយអីអឺទៅបែបទៅបាច់បាច់ហូឌីឲ្យខ្ញុំហែកគេទេតើគ្នាយើងធ្លាក់វាយូអស់ហើយគ្នាយើងជួយជួយជួយហែបផងគ្នាយើងជួយហែបផងអឺប្រូខ្ញុំខ្ញុំសុំសួរតិចមើលទៅទៅវៃណូវ៉ាឬក៏ទៅទៅឲ្យណូវ៉ាវាយទៅវៃណូវ៉ាមិនឲ្យណូវ៉ាវាយទេសាច់ដៃវាកំប្រួយចាំតែភ័យប្រូឯងដាក់ឈីបឲ្យវាបន្តិចសិនអូខេព្រោះពេលនៅតូចអញ្ចឹងវាវាបបាវាបបាឬហូបចុកវាវាមិនចេះតោះតោះចុំអាប៉ែនឹងទេលផតនៅនៅនេះនៅនេះមកទេលផតមកខ្ញុំទេដល់ហើយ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 អត់ការទេគ្នាយើងប្រូបងដាក់ជាថាឲ្យខ្ញុំអត់ប្រាប់ថានៅណានៅណាស្អីទៀតអាប៉ែនឹងសម័យទេវើយផតទៅខលរហូតនេះខ្ញុំមិនទេលផតទៅខ្លួននេះក្នុងផ្ទះអូខេគ្នាយើងអូខេ good ល្អណាស់គ្នាយើងល្អណាស់គ្នាយើងល្អអត់ខ្ចោះតោះ teleport ចុះ spawn មកលើអារម្មណ៍ជីងហ្មងចាប់អារម្មណ៍ណាស់តោះ pro ឌីហើយនៅចាប់អារម្មណ៍ទាំងអស់អ្នកនេះកុំភ្លេចចាំចាំចូលជួយមើល line ចាប់អារម្មណ៍ទាំងអស់ហ្នឹងខ្ញុំចាប់អារម្មណ៍ទាំងអស់អ្នកនេះបើហូឌីអត់ចាប់អារម្មណ៍អ្នកនេះចាំរោខ្ញុំខ្ញុំចាប់អារម្មណ៍មិនថា fan មិនណាចា fan ហ្នឹង pro ឌីមិនថា fan pro កម្ពុជាកាត់ខ្មែរមែនបងអូហ្នឹងហើយហ្នឹងហើយមិនបាត់ណាចាកម្ពុជាកាត់ខ្មែរសុទ្ធសាត់មិនមែនជាកូរ៉េមុខ4ទេកូរ៉េជំរំទេហូឌីខ្ញុំយាយហូឌីខ្ញុំចុយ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 ហូឌីឯងកុំទៅល្អអញ្ចឹងខ្វែរឯងតេងមួយមកតេងពីមុខមួយមកអត់ទេខ្ញុំទៅយ៉ាងណានៅមើលប្រាក់ប្រែយ៉ាងទៅមើលឲ្យអត់ទេអូច្រាប់ហ្នឹងបងអេមអីចាំចាំគេចាប់ដាក់ស្គាល់នេះបើអេមនេះកន្លែងនេះបើស្គាល់ហ្នឹងចាំចាំយកចូលទៅព្រៃទៅយើងយើងជួយនេះអានេះអីគេ Raptor ដាក់ឲ្យជាប់នៅនឹង100បាយគឺអូយឈឺឈឺគឺចាំអោបតោះ Vivern Vivern Vivernអូ origin origin ហើយ Viber អន្តោះអត់ទេបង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 អត់ទ
ចុះឡើងខ្មៅអ៊ុញវិញ skill ចុះបែរទៅមក origin ទៅទៅណាទៅហើយខ្ញុំដាក់7ណាចុះអាមិន origin នេះវាថៃវាវាផត់យ៉ាងណាបងតោះឃើញដែរបែទេ bro ដែរវាហ្នឹងបានឃើញ bro skill body បាក់បាក់ជួយកាមេរ៉ាខ្ញុំអត់ថ្មបាត់ហើយខ្លាំងដាក់នៅខ្លាំង bro ឌីកាមេរ៉ាអត់ថ្មចាំតិចគ្នាយើងចាំតិចអរនេះអូនេះហូននេះខ្ញុំគិតថា band spirit ចោលយើងកុំប្រា spirit ញ៉ៃញ៉ៃកុំប្រា spirit ញ៉ៃញ៉ៃវាយងាប់អស់តែនេះវាយងាប់អស់តែខ្ញុំដឹងហើយតែចង់ថាយើងនៅវាយ Nova វាយអីទៀតហើយប្រើ Spirit ពួកខ្ញុំក្រាស់ហ្គេមងាប់កុំព្យូទ័រខ្ញុំអត់ទេអ្នកអស់នេះរសារកុំព្យូទ័រខ្ញុំអត់ល្អដូចបោះគេអត់ធៀមអត់រួចទេណាយើងសាក់សោះឥឡូវអត់ឲ្យយើងប្រើ Spirit ចុញតោះក៏ឥឡូវប្រូវឌ្ឍនៈគិតមិនដែរគិតមិនអាប៉ែនឹងបងទាំងអស់អាប៉ែនឹងខូចឥឡូវយើងគេហៅប្រជាធិបតេយ្យឥឡូវយើងវ៉ូតដើម្បីអីធិបតីនេះប៉ែនេះអ្នកទាំងអស់គ្នាខ្ញុំអត់ឲ្យពួកគាត់ប្រើ spirit ដើម្បីអ្នកទាំងអស់គ្នាដែរពួកកុំអោយអ្នកទាំងអស់គ្នាប្រាប់មើលពេកវាមិនមែនស្រួលទេអ្នកទាំងអស់គ្នាអើយតែខ្ញុំមើលគាត់ហ្នឹងកាមេរ៉ាខ្ញុំត្រូវបានអស់ថ្មឥឡូវខ្ញុំបើកមកវិញគ្នាយើងតោះ sorry តោះយើងវាយអស់ថ្មគ្នាយើងអស់ថ្មឥឡូវហើយកាមេរ៉ាអស់ថ្មហើយតោះស្គូហ្នឹងនេះមើលហ្នឹងហើយឥឡូវមកវិញគ្នាយើងតោះ welcome back ខ្ញុំសួរ Hello អ្នកទាំងអស់គ្នាតោះតោះចុះឥឡូវមកតោះអត់ដើរហេ100វាយគេ100វាយគេអានេះប្រវ៉ៃណាអាប៉ែនេះឯងឆ្ងល់ចុះចូលមកល្ងឹតមេឃមិនហ៊ានតែចាប់អានេះប្រូជាថាល្ងឹតចម្លែងហុកមែនតែស្មោះរៀនអីគេប្រូតែខ្លាំងហ្នឹងប្រវ៉ៃថាល្ងឹតឯងស្អស់ពេលយើងបាញ់ល្អមើលអត់ឃើញដល់សោះស្គូសដូចកដាស់ហ្នឹងគាត់តែអប៉ែហូឌីនឹងអត់ប្រយោជន៍មែនណាអត់ប្រយោជន៍គ្រប់យ៉ាងមកអប៉ែហ្នឹងមែនណាអរេអរេប្រូបើដឹងអញ្ចឹងហ្នឹងខ្ញុំទុកអាស្ពីរិតខ្មុំហ្នឹងឲ្យសັດវាយងាប់មែនណាចូលចូលសោឡើយគាត់ទុកវាវាយងាប់មកតាប់តាប់ប្រូសាមើយកសោមកយកសោមកដាក់នេះមកខ្ញុំក្រាស់នេះទៀតអូខេប្រូអូខេហើយអើយយកត្រាវាមកត្រាហ្នឹងមកណាប្រយដាក់ចូលក្នុងចូលស្មីតណាប្រយចូលស្មីតមានតែគេតណើបជាងហូឌីអត់ក្រាស់អមតោះគ្នាយើងតោះគ្នាយើងធ្លាក់វាយូខ្ទេចហើយសល់តែ2វាយូឯងចាប់ហើយបាក់មិតតោះស្រីខ្ញុំខ្លាចហើយ2វាយូនេះខ្ញុំខ្លាចមែនតើហ្មងជូតក្រេដល់ហើយអូប្រូឌីចុយជូតដល់ហើយអូអាប៉ែនេះមែនណាសម្បត្តិ GMKX បងអើបធំអត់អាទីហ្វិចអើយធ្វើអីដល់ខ្លួនឯងមែនខ្ជិលពឹងអាប៉ែហ្នឹងហត់នឿយតោះតោះយើងមានខ្នាត13វ៉ាបានដឹងថាធំឲ្យតូចហ្នឹងតោះទៅណាទៅណាអត់ឆ្លើយធ្វើអីធ្វើអាប៉ែហ្នឹងទៅឯណាតោះនេះយើងតោះតែលផតទៅទៀតទៅឯហ្នឹងខ្លួនឯងហីវ៉ៃណូវ៉ាមែនឬវ៉ៃណូវ៉ាវ៉ៃណូវ៉ាពងកដអាមនេះបើវ៉ៃអូរីជីនយកដេមិចទៅវ៉ៃសិនតើមកបែកហ្នឹងគ្រប់ហើយណាប្រូហូឌី
ហើយអាពណ៌ខៀវនេះខ្ញុំថាពណ៌ខៀវនេះហើយនឹងអាពណ៌សវិញណាខ្លាំងជាងស្មាមត់បាទគ្នាយើងលាក់យូខ្ទេចគ្មានសល់ទេមកតែខ្ទឹមសួស្តីយោសួស្តីដែលបានមកស្វាគមន៍ដែលបានមកវិញស្មាចិត្តសម្រាប់ប៉ិតមានមានអមរទេសុំខ្ចីអសុំផ្លាន់អមរមួយមើលមានអមរល្អអត់មកសុំតលែអមរឲ្យមួយអមរគេប្រមរគេអមរអមរក៏ឈប់ខ្ញុំមើលសេតវាសិនប្រូទាំងសេតវាអពាក់ដៃទេណាដាក់បើកភ្លើងទៀតឡើងនេះសិតសិតដេមនិចប្រូសិតដេមនិចមានអត់មានសិតដេមនិចអត់នេះជាអត់មានទេអត់មានទេអត់មានទេមើលណាគេប្លន់សិតដេមនិចខ្ញុំបាត់អូសង្ស័យសង្ស័យសាមមឺរីកូពីបោះចុយប្រូប្រូហូឌីយកសាត់ខ្ញុំយកទៅប្រកាត់ពូជយកកូនអពាក់នឹងខូចចុយយេចុយខ្ញុំមកតែលផតវាយវាយវាយអឹមប្រេសវាយអឹមប្រេសវាយអឹមប្រេសតោះវាយអឹមប្រេសតោះតោះប្រូតោះតោះអត់ចង់តស្លាយមើលអពាក់នឹងឲ្យហត់នឿយទេអើប្រូតោះតោះអឺណាចាបងអឺទី11តោះតោះទី11គ្នាយើងទី11តោះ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 ប្រូឌីណាណាហូឌីសួរតិចមើលចុយយ៉ាប្រេត្រេ FOV ណាណាខាមរ៉ា FOV អូនេះនេះឃើញឃើញឃើញโอ้ยมารีซอฮะตะเลาะจาวโอ้ยอะเปิ้งในตึกรีซอสิอัญญ์อ้ายๆเออตุ้ยอ้ายบ่ลืมบ่จำอ้ายไปจำถือรอกระนั้นสงสัยพลับๆแล้วสงสัยตึ้งนะเทเลพอร์ตอะตึ้ยมันเทเลพอร์ตมาญมอดถอดแน่เด้อเออสมามัดควีนน่ะដែលមិនដឹកតូននេះត្រាងងបកបងអឺប្រវត្តិណាស់ណាអឺ30បោះ100ចាំតូនទៅណាបាទតោះតោះតោះប្រវត្តិណាស់បាទអុយស្បោះសៃស្បោះនៅណាតោះតោះត្រាងងខ្ញុំលក្ខណៈខ្ញុំអាយុ14បងទី2តោះអូខេគ្នាយើងតោះតើអីប្រូប្រូមានមានករណីស្វែងរកសត្វមួយប្រូជួយឆ្លើយតបបន្តិចទេប្រូបានណាក់សៃស្មោះនៅណាជួយសៃស្មោះខ្ញុំមិនដឹងទេរកខ្លួនឯងទៅទៅនៅក្នុងខ្លួនប្រូឯងហ្នឹងស្អីសៃស្មោះណាក្នុងខ្លួនឯងទៀតអ្វីតែយកសត្វអប៉ែនឹងជីហ្នឹងឥឡូវអាចពាក្យស្អីនេះឥឡូវនេះនេះនេះមើលមើលនេះសមាជិកអឺឥឡូវចូលមើលមើលឥឡូវចូលមើលមើលនេះនេះចូលមើលមើលនេះឃើញអត់ឃើញឃើញតែឃើញមែនហ៎នៅក្នុងខ្លួនអាហីមែនអាចង់អាប៉ែនឹងសោះមែនតាមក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 ដាដាដាអើយអើយអើយទៅទៅទៅអូនបបបាត់ហើយមានអីទេអូខេបានបានទៅមកមកម្នាក់បស្គីលទៅហូឌីហូឌីមិនគ្នាយើង3នាក់វាយឆៅបោះបានអត់វាយបានជួយវាយតិចទេវាយបានអត់អីចាំវាយចាំក្រាស់វាយប្រូអត់ក្រាស់ហើយប្រូចាំតវាយក្រាស់ហើយចាំតវាយអូខេវាយបានតែឥឡូវយកវាយអានេះហ្មងតយកសូមម្នាក់សិនសូមម្នាក់សិនសមមកអឺសមមកសមមកអើងងឯងភ្លេចសមមកអឺណាចាមនុស្សសាវ៉ាមើលបានអត់បងអូអាកៅទេតប្រូតវាយមេហ្មងតអត់កៅទេរីសជ្រើណាអឺត្រូវការអូរីជីនជ្រើណាប្រូមើលបានអត់អីតើឡើយវាយមេវាយមេវាយវាយវាយឆៅសិនតាប្រូណាយើងហៀធ្វើមនុស្សស្មោះវិញទៅបានហើយអឺប្រូសាំមើបើប្រវាយ spawn ប្រវាយនេះប្រូសាំមើស្ពើ spawn អាកន្លែងយើងវាយនេះមិនដបងអ
impress មែនយើង spawn នេះនៅ hoodie នៅ hoodie អត់ hoodie ណាទៅប្រូខ្ញុំមិនដឹងនៅកន្លែងណាទេ hoodie នៅនេះនៅនេះស្អីទៀតបែបហ្នឹងណាណាណានេះនឹង teleport ទៅអស់លម្អទេជួយតោះតោះអីគេឥឡូវហើយនៅហើយនៅហើយនៅទៅ hoodie ឥឡូវ teleport ទៅណាហ្នឹងហើយជួយស្អីមីប្រូឌីបើកស៊ីលធំនេះប្រូហត់កើតទេសាក់ឲ្យខ្ញុំបាននៅអូសាក់នេះគេសាក់គេសាក់No ស្អីគេនេះមែន No ឃើញអត់អីតាអញ្ចឹងទៅអត់មានចាប់សัตว์ឲ្យភ្ញៀវទេចាប់ហើយគ្នាយើងចាប់ហើយប្រូឌីចាប់ហើយលេងໃຫយអាប៉ិមិនខ្ញុំ stay strong ណាប្រូមកយើងចាំឥឡូវ shield ប៉ុណ្ណឹងមិនដែរប្រូអូខេបានអូខេបានប៉ុណ្ណឹងអែមអានេះមិនបើកអស់ទេណាបើកកាន់ប៉ុណ្ណឹងអែមចោលចុះសិនប្រូនេះជួយដាក់ឈាមបាទទៅចូលនេះវាតបៃនេះហ្នឹងប្រូវាតាមយើងប៉ុណ្ណឹងដាក់ឲ្យឥឡូវវាតាមទៀតអូខេដាក់ជាងបងនេះតែងខ្ញុំបាត់ដឹងថាខ្ញុំបាញ់ត្រូវអត់ទេតែងចង់ណែអូតោះចង់ទៅយើងខ្ញុំមកអ្នកធ្វើឡាយខ្ញុំសើស្មោះទេខ្ញុំមកតោះតែងខ្ញុំឆ្លើយបែអានឹងតោះខ្ញុំយកខ្ញុំមកអាយចង់អស់ឈាមវើចង់អស់ឈាមអត់កើតទេតែងអាប៉ែនឹងអត់ជួយអីហ្មងអើយោកើតទេកើតអរិយោយកមកអីទេមកជួយប្រូឌីងាប់ឡើងងាប់សិនខ្ញុំឡើងប្រូជួយមកយ៉ាងរាយវាយខ្ញុំមែនមានករណីវាយខ្ញុំនៅកំពុងទីសាក់បងក៏ដូចវាយប្រូហើយឥឡូវវាវាយខ្ញុំឥឡូវវាវាយខ្ញុំមែនតដាក់ទៀតលេងខ្វល់អត់ខ្វល់ទេទៀតហើយដាក់ឲ្យគ្នាយើងដាក់ឲ្យអូបានហើយមានទាំងខ្ញុំអត់ខោទេអីអ្នកនោះនេះឡាញមកអីស្មាត់មកជើងពួកនេះយកផងមកវិញទុយហ្គេមមកដាក់មកពូនមុខវាយទៅមុខទៀតអុយដាក់អត់កើតទៀតអញអើយស្បជើងដាក់អូប្រូឌីដល់ចាញ់វាលេងហ្នឹងណាស់ស៊ីមប្រូណាស់ស៊ីមបាញ់ងាកទៅណាអូខេអូអានោះមកទៀតចាញ់ skill វាប្រូប្រយ័ត្នចាញ់នេះមើលមួយឈៀងរហូតទេប្រវត្តិអីអត់ឲ្យវាយបានវាយមិនមានបោះខ្ញុំវិញអត់យល់មិនមានបោះហ្មងអូខ្ញុំស្គៀលបាញ់អត់ត្រូវហ្នឹងប្រូគួរទៅដាក់សៀធំយ៉ាងហ្នឹងតិចល្អសៀតូចពេកណាក្រៅទៅបណ្ដោយណាខ្ញុំធ្វើអ្នកខ្លាំងខ្លាំងបាញ់ក្រោយសៀយើងវាតូចពេកវាយមិនអត់កើតទេអូប្រៃព្រិចអញ្ចឹងពេលឆាទៅយកស្គីលរៀនបុកវាយបុកអូមកវិញណាវាមានទៀតអីអាហ្នឹងអាមានទៀតព្រោះបងដូចជាអត់តែ
យើងឈោកយើងឈោកពីគេនៅខាងក្នុងវាយយើងមកចូលហើយចូលវាយយើងដាក់ងាប់មកអាមេហ្នឹងខ្លាំងមែនបងអាមេឆៅហ្នឹងខ្លាំងមែនបងដាក់មកបោយឯងបោតពងទាមែនពងទាមែនពងទាបងមកដែរដែរខ្ញុំសង្ឃឹមថាយើងវាយត្រូវទៅចុងតាឡាមកហើយបាទពីមកហើយជូប៉ាពីតតតមកឯងណ៎ណាវិញណ៎ណាប្រូវិញណ៎ណាយ៉ានេះប្រូទៅនេះចាក់ញោចាំទៅមិននៅក្រៅសៀវិញខ្ញុំវាយក្រៅសៀវបីខ្សែណ៎នេះបីខ្សែហើយស៊ីស៊ីស៊ីជាប់ដាយដាយដាយតាមដាយអស់នេះយើងវាយមេដាក់មេដៃមួយផងនេះយើងដាក់មេដៃមកអូដាយផ្លាច់ផ្លាច់ដល់ខ្ញុំបាញ់ដរិចគឺចំមេតែម្ដងបាទអត់អត់ស្ព័រច្រើនទេដាយដាយຕົកវិញຕົកវិញដាយដាក់វាយមកដាយជួយមកអានេះ 6B វិញខ្លាំងចុយយ៉ាមកអត់ចង់ងាប់ហ្នឹងវាយយូរណាស់អត់ទេតាមតណាហ្នឹងឥឡូវក៏មើលឈាមផងអូអត់ទេអត់មកផងគឺបាត់ត្រឹមឈាមហើយមកមកអូនវាតាមប្រូឌីមែនប្រូឌីវាតាមប្រូអីមែនអត់ទេប្រូវាតាមអាយសັດកាច់ក្រៅវាតាមបាយសັດកាច់ក្រៅនេះឲ្យបិទបងជិះខុសហើយអូស្មាក់បិទបងជិះខុសហើយនិយាយខុសអីជួប៉ាពីមួយញ៉ាំញោចុយយ៉ាវអើយតាមតែគេតាមតែគេហោះទៅពីអូវាវាហោះទៅពីនិយាយថាបងហ្នឹងហោះពីហ្នឹងអូនៅហ្នឹងនៅហ្នឹងអែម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 នេះយើងអែមអែមហ្នឹងហើយដាក់ប្រហើយដាក់បឺបឺប្រហើយដាក់បឺហ្នឹងហ្នឹងហោះអែមហោះញ៉ៃញ៉ៃហ្មងមែនអាមានស្លាប់ហ្នឹងគួរទៅ spawn កន្លែងផ្សេងល្អជាងកុំឲ្យ spawn នៅហ្នឹងហ៎ spawn កណ្ដាលនេះអាញ៉ៃញ៉ៃដាក់វាវាយក្នុងរុំរុំនេះហ្មងប្រូហ្នឹងហើយអានឹងអែមមកហ្នឹងវាលំបែកបាន2សែន2សែនហើយនេះអែមអែមស្ងៀមឲ្យវានៅស្ងៀមចឹងរហូតដឹងតែយើងហើយកណ្ដាលហើយកណ្ដាលហើយទៅយ៉ាបាយថ្ងៃអើយចាំតែមកបាត់ប្រាក់ទៅសាលាហ្នឹងហ្នឹងហ្នឹងអើយដាយអូឌីអើយវាយពេកក៏ឡងទៅវាយអែមអែមអែមអើយអូយមកដល់ជួយងប់ឲ្យខាងបងៗដាក់ហើយដាក់ហើយដាក់ហើយគ្នាយើងដាក់ហើយខ្ញុំខ្ញុំកំពុងសាប់ហើយអស់ពាក់កណ្ដាលហើយខ្ញុំមិនថាចាហើយចង់ខ្ញុំផាត់ហើយខ្ញុំថោអូនៅសល់មកមិនថាចាទៀតឥឡូវយើងយើងស្នេហ៍ស្នាគ្នាយើងតកាគ្នាសើមិនទៀតអីអីគួរគួរមែនតើទុះខ្លួនទីឲ្យសំអូបូត្រាក់ចិត្តអស់ហើយនេះអើយបុលពេកចឹងហើយបុលពេកងាប់ហើយអត់អីប្រូវាតាមសាត់រូឌីមិនណាងាប់ងាប់អាស្ពីរីតហ្នឹងក៏ឡោអឺគ្នាយើងថ្ងៃនេះប្រហែលជាឡាយបញ្ចប់ឡាយប្រហែលជាតែម៉ោង10ជាងគ្នាយើងហ្នឹងហើយខ្ញុំនិយាយតាមមកគាត់អឺនេះអរនេះយើងជែកធ្វើបាល់ប្រូឌីហើយប្រូឌីគឺយកជួយរត់បាត់ហើយរត់ហើយតាមតែគេវិញអឺនេះអត់ទេតូនយេទៅអោអោឯងវាបាយគ្នាឯងទេណាអត់ទេភ័យពូឌីផោះចេញមែនអត់ទេខ្ញុំផោះមកវិញ
ôi da mến mà đong mặc cả này mà đong mặc cả nó anh tam trong chua đấy men này vòi bong tim pi men song sa nơ nó khỉ dương men nẹt xua lạch bước đại lọc nó là sao mà bén đại lọc lọc nó mà bạc slap mà đóng mà liên cả lốt mà liên phục muối nó giật đến mình bao nhiêu ờ bro đi à vay Nova cùng vay kéo xia là vay nông xia chứ các bạn xua chứ ta to từ dưng bia bia tam là kế ôi nè nó mình không xia từ xua như vậy nó ngay ai này nghiêm đây này nghiêm không nó ngay bro vãi vãi nè đại army mà cục tờ nọ lột và liên buôn và liên buôn tập nguyên dương cha mẹ bong mưa lại bong cha rồi mặt tập bong rồi mưa lại nhạc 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 chi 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 nhưng nên nên nhạc kia đi nhiều quá mưa lại bong nhạc nhạc ok ok bong miên hơi ôn nà cha cho ôn nâng ngay cái này dưng to vài lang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  cái này dưng vài lang Hồi đi anh vô cho bạn đạn điện thằng vừa. Ok, này. Ok. Này. Vô cho bạn đạn điện. Này. Ngọp hơi. À mê rọc rạ vì ngọp hơi kia dưng. Mê rọc rạ ngọp hơi. Ngọp cho. Rồi đi. Mẹ đang lươn. Ta pro summer ជួយយក artifact ឲ្យខ្ញុំ3គ្រាប់បានអត់ artifact អូបានប្រូហ្នឹងហើយខ្ញុំក្រាស់ Nova Vay ហ្នឹងប៉ុន្តែយើងវាយក្នុង seal ទៅយើងបាច់យកសັດខ្លាំងវាយប៉ុន្មានយើងយកយើងវាយក្នុង seal អីប្រូជួសស្រួលហ្មងទៅអូខេប្រូប្រូវាយយប់នេះបណ្ដោយអត់ទេវាយយប់ហ្នឹងហ្មងទៅព្រោះបើនៅចាំអត់កើតទេយើងថ្ងៃហ្នឹងអត់បានធ្វើអីប៉ុណ្ណឹងនិយាយទៅថ្ងៃហ្នឹងអត់បានធ្វើអីទាំងអស់ហ្មងដៃកាន់ទូរស័ព្ទហើយដាក់ line បងមកគឺប្រូអឺប្រូសាំប្រូឌីគាត់រវល់ពេកហ្នឹងហើយអឺប្រូឯងចាំជួយយកអាសូដែលយើងវាយ Celestia មិញហ្នឹងអេមប្រេសមិញចាំដាក់ចូលបានណាអូខេចាំខ្ញុំរវល់ឲ្យធ្វើប្រូឯងអូខេ Nova ឥឡូវខ្ញុំក្រាស់ខ្ញុំក្រាស់ Nova សិនឥឡូវប្រូឯងយក Artifact មកអូត្រូវការមានការប្រូយក Artifact Immune មួយមកស្នើសុំមួយនិធិដូចខ្ញុំយកបាន6អូខេឥឡូវខ្ញុំមើលសិនជួយខ្ញុំត្រូវក្រាស់ឲ្យទៀតខ្ញុំយកទៅខ្ញុំយកបាន2អូប្រូយើងខ្វះច្រើនមែនតើខ្វះខ្លាំងណាបើយើងអត់ហ្វាមទេគឺអត់បានវាយទេថ្ងៃហ្នឹង
Celestian ព្រះខ្វាសូមួយទៀតឈប់បងអូឈាមមេអឺដូចជាអំពើបីត្រូវការ Demonic Impress 6ទៀតចុយយ៉ាមកឃើញអ្នកស្មាត់មួយ Demonic Impress ចុយយ៉ាតោះឥឡូវប្រហែលដាក់សូ Celestian Impress ចូលដាក់ចូលអូខេស្មាត់មិត្តយកពីន1អូខេអូខេគ្រប់ហើយគ្រប់1ថ្មីស្មាត់អញ្ចឹងខ្ញុំឥឡូវយើង farm Demonic Impress អញ្ចឹងអូខេក្រាស់មកក្រាស់មកក្រាស់មកដេមតែយើងសប្បាយទៀតដេមនេះ impress នេះខ្វះឲ្យខ្លះជួយខ្វះឆៅអប់ទៀតប្រូឆៅអប់មួយទៀតអើយវេទនាវាយណាល្មមល្មមអ្នកអស់នេះវាយដេមនេះ impress ខ្ញុំសុំខ្ញុំបាននេះមួយដែរដេមនេះ flex តែតាមឡាំដួយអូខេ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 តោះឡាំដួយដេមនេះយើងអត់មានវាតក្រាស់លក្ខណៈសង្សាឈ្មោះអីទី2ចំយកx support close line មុខចំអីគេ close line មុខបិទ line មុខចំខ្ញុំជួយ farm ឲ្យអូខេមែនតាប្រយ៉ាងកចូលមកចូលជួយ farm មកប៉ែអើយជួយ farm ឯងមកឯងវល់ប្រូហូឌីអត់មានជួយ farm ទេប្រូបានណាអត់អត់ខ្វាយខ្លះប្រូអត់ដឹងទេប្រូបានណាអើយមុនហ្នឹងគេមានសង្សារទី2ហ្នឹងហើយសង្សារទី2តាបាតាបាអាប៉ែស្អីទៀតអ្ហីអត់តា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 ធ្វើអីធ្វើអីឥឡូវធ្វើអីហើយខ្ញុំធ្វើ impress bro ធ្វើ impress ប្រវត្តិណាស់ហ្នឹងឯងឥឡូវខ្វះច្រើនណា bro ចាំតិចខ្ញុំមើលសិនខ្វះឲ្យខ្លះខ្វះ agent of wish origin យេឥឡូវខ្ញុំវាយអស់មកឥឡូវចេះឲ្យ pro នេះ bro ប្រវាយអ្នក farm artifact ឯងខ្ញុំអ្នកក្រាស់ origin resource ក្រាស់ originអូខេអូខេប្រូប្រាញ់ខ្វះអូឌីជីនទេព្រោះខ្ញុំមានថ្ងៃរកគូមួយហើយមានតែវាណាអូឥឡូវប្រូឯងមានការរកគូមួយដែរអាប្រាមួយអញ្ចឹងយកមកអញ្ចឹងខ្ញុំអត់ក្រាស់អាដែរអាប្រាហើយការរកគូឯងខ្ញុំក្រាស់តែ Viber ហើយ Spino Cano Rex Raptor Agendavis ប៉ុណ្្នឹងឯងអាចធ្វើបានអូខេឥឡូវខ្ញុំយកប្រូឯងពីរតើតើប្រូឯងយកពីរមកឥឡូវខ្ញុំទៅយកប្លត់សិនណាប្រូឯងដាក់ចូលទូសិនណាអូខេប្រូចេះអូខេគ្នាយើងមានអ្នកជួយ farm ហើយអញ្ចឹងយើងអាចធ្វើការនឹងលឿនទេយើងត្រូវវាយ Nova បញ្ចប់ថ្ងៃហ្នឹងព្រោះដោយសារឥឡូវហ្នឹងម៉ោង 11:10 នាទីឯងអញ្ចឹងយើងកុំឲ្យប្រើពេលយូរគ្នាយើងតោះព្រោះដោយសារបាញ់ហើយអត់អីគេប្រូអីគេប្រូថាអាណត្តិគាត់ទេចាំមើលណ៎ណ៎ឯងទ្រុំទ្រុំឡាយដល់ម៉ោង1ឥឡូវនេះព្រោះដោយសារប្រូឌីអត់ជួយ farm ទេអាពេលហ្នឹងអត់មានជួយធ្វើអីគិតតែពីដល់ហើយ farm ទេតែបានឆៅមួយតែបានឆៅហើយតែទៅបានឆៅអូខេបានឆៅហ្នឹងហើយអូខេតែគ្នាយើងបានឆៅទៅតា let's go គ្នាយើងហើយប្រូឌីវាយអាចិនទៅវិញមកមាត់ងប់ប្រូឌីវាយប្រូអើយក្រោមខាងណាប្រូអត់នេះនៅក្រោមខាងក្រោមនេះឯងអត់ឃើញគេងប់អើងប់ទៅអើអត់បានបណ្ដោយងប់អីមិនតាន់ងប់ទេហើយអូគ្នាបានតោះអូខេតោះហើយមួយអញ្ចឹងអាចិនទៅវិញយើងមិនបាច់ក្រាស់ទេអូខេគ្នាយើងតោះយើងរួចផុតទុក21ហើយនៅសល់មួយទៀតតោះគ្នាយើងពេតវារត់ដល់ណាដល់ណីបានអីធ្វើម៉េចយាតាមើលនេះអាប៉ែមកមករហូតមកទៅរៃវៃបើមាននេះទៅរហូតនេះទេដាក់ទៅប្រូដាក់ខ្ញុំនៅពីលើដែរខ្ញុំអត់ធ្វើអីខ្ញុំចាំមើលប្រូឯងវិញលក្ខណៈខ្ញុំនៅបងអូខេគ្នាយើងនៅអីខ្លះឥឡូវនៅអីខ្លះតោះគ្នាយើងតោះចុយប្រូឌីមិនអីប្រូសាំមើលកំដៅឆ្ងាយពេកវាអត់បានចិត្តគេប្រូឯងទៅអូខេនេះយើងច
ចោះសំប៉ view វិញគ្នាយើងជួយឡើង10 view វិញមកព្រោះមើលតោះចុយយ៉ាអើយចុយយ៉ាអើយនេះមេគេខ្លាំងណាស់ខ្មុំងារនេះប៉ុន្តែមិនបាញ់និយាយកុំព្យូទ័រមកមុំកៀងស្ដោកហ្មងនេះវាសល់ទេគ្នាយើងយើងដាក់ចាស់ស្នោតចាស់ស្នោតទៅបងចៃតោះ kill you kill kill okay nice bro what the fuck តោះតោះហើយគ្នាយើងហើយតោះហើយមិនបាច់ខ្វល់ហ្នឹងនេះអែមែនតែនហ្នឹងនេះដាក់ទុន2អឺប្រូប្រូទៅកន្លែងផ្សេងហេវាយវាយទៅសັດប្រូឌីអ្នកវាយតែមិនយើងអ្នកវាយណាប្រូដាក់ទៅប្រូដាក់ទៅតោះគ្នាយើងចូលមើលការ live កុំភ្លេចដាក់ចុច like ឲ្យមួយដាក់ subscribe ឲ្យមួយផងគ្នាយើងតោះខ្ញុំបាច់ធ្វើអីខ្ញុំគ្រាន់តែសមន់ឲ្យគ្នាយើងវាយទៅអ្នកចាំទស្សនាអូខេទស្សនាយើងមើលក្រុមការងារយើងបុគ្គលិកយើងកំពុងតែវាយសັດឲ្យមើលអ្នកនរគ្នាយើងចូលមើលអស់នេះតែគ្នាយើងចូលមើលស្ម័គ្របិទ GMKX បងយកខ្មុំខ្ញុំទៅអូអត់ទេខ្ញុំខ្លាំងអត់ទេអូខេ Primal Soul ក៏បានចាំបងចាំបាផ្សេងតែខ្មុំយើងក៏តបានបានហើយយើងបានហើយអូខេ nice bro តោះហើយមួយទៀតហេអាយអាយ spirit manticore នៅចិត្តហ្នឹងចុះស្អីគេស្អីគេនៅតលាក់មេ spirit manticore អូញ៉ៃស្អីហ្នឹងចុយគេស្អីស្អីខ្លះអូញ៉ាំមើលឡើងឃើញហើយអូខ្ញុំប្រាប់ប្រូគាត់ថាខា spirit manticore នៅចិត្តហ្នឹងថាកុំឲ្យតលាក់សត្វប្រូនៅតលាក់ទៀតអត់ទេនិយាយមានបានតលាក់អីបងអត់មានអីត្រូវតលាក់ទេមេប្រូប្រហែលតែមុនមេនៅហ្នឹងហើយ spirit manticore វានៅក្បែរហ្នឹងមានទៀត spirit តែSpirit Manticore ចុះយ៉ាប៉ែនអូរីអានខមមិនអត់មានជួយប្រាប់គ្នាហងអឺឡោកបាត់ហើយខាតអស់លីងខាតអត្រា Origin អស់ហើយចាប់បាត់ហើយគ្នាយើងអើយចាប់បាត់ហើយខ្ញុំធ្លាក់ខ្លួនចុយ Manticore នេះខាចាប់ប្រូអត់ណៃហ្នឹងចុះប្រូឌីអត់កើតប៉ែនឹងធ្វើការងារអីក៏អត់កើតទេបានតែមើលមេម្បៅប៉ែនេះអត់កើតទេធ្វើអីអត់កើតទេខ្ញុំប្រាប់ប្រូឯងហើយថា Spirit Manticore នេះចិត្តហ្នឹងថាកុំអោយតម្លាក់មេប្រហែលថាអត់អីទេមានដឹងណាមានដឹងតែវានៅនឹងណាអត់ដឹងសោះហ្មងខ្ញុំខំប្រាប់ឯហ្នឹងប្រូនេះយកនេះប្រូឯងមិនយកនេះប្រូឌីនេះមិនយកនេះឥឡូវងប់ហើយសាប់ហោះខ្ញុំអស់សាប់អស់ប្រូឌីនេះយកកញ្ចក់សិនមកប្រូអត់ទេកញ្ចក់ហ្នឹងដាក់ទៅយកអស់ហើយទៅយកអស់ស្អីនៅតែបើខ្ញុំអ្នកយកអាប៉ាក់នេះចុះដាច់កុំព្យូទ័របាត់ហើយប្រូអានេះអូសັດអូអានោះទៅវាយអើអានេះស្គួតនោះមានវាយអើគ្រីហ្វីនទេប្រូងប់សັດយើងអស់ប្រូងប់សັດយើងអស់នោះនេះមកវាយអូខេណៃគ្នាយើងណៃអានេះស្គួតនឹងថៃវាមើលសាក់សក់មួយអូអានេះនឹងវាយចូលប្រូអានេះនឹងឯងតែវាយងប់នេះមួយទៅទៀតហើយមកយ៉ាងប្រូនេះចូលមើលអញហើយប្រូគ្រីហ្វេនប្រូអីគេមិនងាត់ទៅគ្រីហ្វេនយ៉ាអត់ដឹងឯងស៊ូប៉ែនេះហើយស៊ូនីស៊ូនីវាមកវាយផ្ទះយើងអុយអីលឺញ៉ៃនេះវាយនេះវាយហើយអត់វាយវាវិញវាយឲ្យឃើញប្រូនោះវាយហ្នឹង
អុយជួយប្រមៃខ្ញុំខ្ញុំចាប់តាត់ដាក់សោលេប្រូខោមើលអូអត់លុយយើងចង់និយាយយើងជួយងាប់ទៀតងាប់ទៀតងាប់ទៀតជួយយ៉ាអានេះនេះតប៉ែជួយម៉ែចាំមកយកដេមនេះមកដាក់ក្បាលអាយះក្បាលមិនរត់អាចមើលអូដល់កោមែនណាដល់កោដល់កាហើយមែនតាកាលនេះប្រូឌីអត់មានជួយសេរីជួយសដងអាប៉ែនឹងជួយចូលមើលដែរតោះគ្នាយើងខ្ញុំចាប់ខ្ញុំចាប់ស្អាតចាប់អីហ្នឹងប្រូអើយ30000ចោលហើយវគ្គនេះចោលហើយដល់បានអីលឹតទេងាប់នៅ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 ហ្នឹងជប៉ុនទៅវាដេញវាដេញប្រូហើយមកពីជប៉ុនខ្ញុំមកដេញខ្ញុំវិញខ្ញុំនៅនេះហ្នឹងមែនទេដេញ Dragon មួយនៅលើនេះ Enemy Switch ចឹងទៅដេញគ្នាពីជវាលហើយឥឡូវខ្ញុំហៅវាមកខ្ញុំហៅវាមកអឺ GD បាយមកលោកចាស់ណាមែន GD ណាអឺសេគីអឺឈ្មោះអីគេនឹងឈ្មោះគេព្រួយបាទ Dragon ប្រហែលអស់មេតាណាតើយីបាទ Dragon ឈ្មោះគេឈប់ខ្ញុំមើលសិនខ្ញុំមើលសិនអឺហូឌីបយលោយជួយតែមែនហូឌីហ្នឹងជួយ Dragon អត់តណាក់ឈ្មោះមែនដាក់ឈ្មោះអីតើគេគេប្រូអើយងាប់ឲ្យចាំគ្រាប់សាប់អស់ចាំមកចាំសួរចុយគេចុះខ្ញុំនៅក្រៅមានតែជួយបយយកជួយវាមិនដែរ Dragon ដាក់ឈ្មោះវាដាក់ប្រូប្រាក់អ្នកនេះចាស់មកអើយជួយអលីខ្ញុំដឹងទេសត្វតែឯងទេខ្ញុំដឹងទេងប់អស់ហើយឥឡូវងប់អស់ហើយសត្វតែឯងអូ18មើលបានទេ18មើលអត់ការទេការគ្នាយើងអត់ការគ្នាយើងធ្វើស៊ីផ្លូវផ្លូវអារម្មណ៍ចុះបរិយប្រូបាតពលាកូវីដសម្រាប់មិនណាចាយតោះចាប់សត្វណាសត្វណាមិនបាច់ចាប់ទេងប់បាត់ហើយមានអីចាប់ទៀតប្រូហៅសត្វមកផ្ទះទេមើលប្រូហៅសត្វហោះមកពីណាប្រូតតអ្នកមានសត្វហោះញ៉ាំមានសត្វហោះញ៉ាំមានសត្វហោះទេចាំបានថាហ្នឹងហ៎ប្រូមានសត្វហោះតែម្នាក់ហ្នឹងហើយចុយឈ្មោះគេដេម៉ូនេះអើយតប៉ែចុយយ៉ាវ៉ៃដល់កហ៎នេះយកមួយអើយនេះសត្វហោះមួយអីអូនេះនេះអូនេះទីរីវ៉ៃវើណាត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 ាប្រូអត់ដល់ប្រូតាមមកអូបាទក្វិនអូបងនំខ្លួនខូចអូទៅយ៉ាងនេះឆៃវិញមានចាំងតែមានតែមាន3ឆ្នាំហើយតាន់ចេញមកទៀតតោះមិនខ្វល់ចាំចាំឈ្មោះមនុស្សស្មោះមែន3ឆ្នាំតែអត់ដល់កហ្នឹងវិញអត់តជិះមកទៀតអូចាំតោះគ្នាយើងចូលមើលការឡាយចុយប្រូឌីសងំចាប់ Viber ហ្នឹងឃើញអត់ពេលថ្ងៃជុំហ្នឹងឃើញអាប៉ែហ្នឹងខូចហ្នឹងប្រូមេរបស់យើងគាត់កើតសងំចាប់ Viber បានឃើញអត់ក្រាស់អូប៉ែហ្នឹងខូចចុយម៉ែខ្លួនណាញោមអាចារ្យហ្នឹងហើយអូហ្នឹង18មើលបានហើយម៉ាក់បិទ18យើងជាស្មាគ្នាដល់ស្មាគ្នាមើលតែឥឡូវវៃណូវ៉ាអត់ទេវៃណូវ៉ាអត់បានជុំគ្នាបាទវៃណូវ៉ាអត់សួរសិនវៃចុយយ៉ាម៉ាក់មិតលក្ខណាមែនទេបងទៅអាទិហ្វិចទៀតអើយបងអានដាក់ដាក់ហ្នឹងយកបងខ្ញុំទៅយកអូខេប្រូអូខេសូយើងត្រូវវាយនិយាយទៅយើងវាយដេមនិចអ៊ីមប្រេសហ្នឹងមួយទៀតប្រូធ្វើបាបយើងមិនធ្វើបាបយើងអាហ្នឹងវាយមួយទៀតព្រោះដោយសារយើងត្រូវការវាច្រើនត្រូវការច្រើនមែនតើហ្មងខ្ញុំតរមើលសិនហ្នឹងហើយយ៉ាតលាក់តលីបាទអ្នកនរគ្នាឥឡូវយើង
ក្រាស់ជាមួយនឹងអូរីជីនឯគេខាណូមិញឯគេរ៉ាប់ទ័រឯទៀតនេះដល់កមអាទីហ្វិចប្លុតអេពិកមានហើយនៅតែអាទីហ្វិចទេប្រូអាទីហ្វិចតោះទីយើងទៅយកអាទីហ្វិច2នាក់នេះនេះយើងមកយកបានមួយបងយកបានមួយយកបានទីយកនៅមកអោយជួយមិនសັດយើងខ្ញុំគប់អានេះអានេះចូលក្នុងតោះស្មាក់មិត្តស្មាក់មិត្តតោះប្រូឌីតោះគិតការងារយើងទៅនេះសិនទៅរកនេះសិនអូស្មាក់មិត្តនៅទៅជួយរកអាទីហ្វិចប្រូសាំមើសិនចំណែកអូអានេះមែនចែនឹងឈូ happy ស្មាក់មិត្តចែនឹងឈូ happy តោះនេះយើងចូលមើលការ live នឹងហើយឡើង6 view គ្នាយើងតោះកុំភ្លេចជួយ support អស់គ្នាហ្នឹងហើយតោះមិត្តសុខណាស់ណាចាបងសុំស្រឡាញ់សុំរកគ្រៀបការអូសុំស្រឡាញ់សុំរកការអូខេអូខេកុំ switch ពេកហើយស្មាក់មិត្តបងដូរផ្អែមហើយស្មាក់មិត្តលក្ខណាបងស្អាតបងតោះនេះយើងតោះកាមេរ៉ាឯងយកយកបានអានទីហ្វិចមែនហើយបងអត់តន់ចេញអត់តន់ចេញអត់តន់ចេញចាំវាចេញអូខេចេញមួយប្រវត្តណាចេញមួយអីបងអោយមកបងនេះមានអ្នកកសាបាន2បាន2ថ្ងៃមិញអីមួយទៀតតោះតែលោកពេលមក10ឯងមក10មកគឺសាប្រវត្តិខ្ញុំដល់អូខេអូខេដល់ហើយអាមកទេខ្ញុំណាត្រុំឆែចូលធ្វើអីចូលតោះតែយើងឡើងវិញចុយគេបានស្វាដេមនិចទៀតនេះអែមរបស់គេនេះបងនៅក្រៅតោះសួស្ដីនេះយើងអរគ្នាចូលមើលការ live កុំភ្លេចជួយដាក់មេដាយឲ្យមួយផងក៏ដូចជាអូនស្រីបងនៅ subscribe channel មួយផងគ្នាយើងហ្នឹងហើយជួយគ្រប់ត្រស្ដាដៃកូនខ្មែរកំពុងតែអង្គុយវាយ game គ្នាយើងអូខេដាក់មកប្រូដាក់ហើយអូខេឥឡូវខ្ញុំត្រូវការមើលដៃអាបែការកុអាហ្នឹងអាអឺបោសអស់ខ្មៅខាណូអូប្លុតទៀតស្រីមួយណាបង What the fuck man ប្លុតទឹកសិចប្លុតទៀតអើយដល់ទឹកសិចប្លុតតោះនេះយើងទៅ farm នេះសិនតោះតែអាឡែមហើយវាស្រែករកពីថ្មរហូតទៅគ្នាយើងតោះតោះគ្នាយើង6 view គ្នាយើងឡើង6 view តោះជួយមើលដល់អស់គ្នាហ្នឹងហើយបាត់ទឹកសិចប្លុតមែនបងយើងត្រូវការច្រើន100ជាង200ដែរអាឡាមៃហ្វាមតែខ្ញុំទិញហ្មងតោះទៅផ្ទះវិញតោះបើខាត់គេយខ្ញុំទិញហ្មងបើចាំអាពេហូឌីអាពេហ្នឹងងាយទៅងាយជួយយើងហ៎ទៀតអានខមមិននៅហ្នឹងឯងគ្មានបានធ្វើអីទេយកអានខមមិនហ្នឹងឯងបានធ្វើអីយីមែនយើងទៅមុខរួយឯងយើងលេងអត់ចប់ឯង server ហ្នឹងយើងលេង5 6ថ្ងៃទៀតក៏អត់ចប់ដែរប្រើពេលច្រើនចប់លេងវាយមេតែខ្ញុំចូលមកចប់ហើយទៅចប់ចាំទៅយករីសហ្នឹងទៅបានឯងយើងបានទេបងតោះនេះត្រាងកនេះមកថាគេអូខេតោះត្រាងកនេះខ្ញុំសុំមកថាក់សិចប្រកប្លុតអីគេបងអីគេប្រូអាស្មោះមាន2ហ្នឹងបោះស្មាក់មិត្តខ្ញុំហ៎អូខេអូខេបួរទៅបួរចុយចៃគ្នាអត់បានអាប៉ែនេះចាក់អក្រក់មែនអេប្រើសិនទៅតែកុំអោយងប់អរេអាប៉ែនឹងចិត្តអក្រក់ប្រូមិនបាច់ឯងបាច់យកជួយខ្ញុំអាចខ្ញុំបង្កាត់ឲ្យមួយប្រូមិនភ័យឯងថាប៉ែនឹងអត់ចង់ឲ្យយើងទេតើអឺឥឡូវនេះខ្ញុំក្រាស់ជាមួយនឹងដាបែត្រូវការរិចមួយទៀតអូខេប្រូអាទីហ្វិចខ្វះទៀតប្រូលឿនប្រូលឿនចុយអាទីហ្វិចខ្ញុំខំចូលមក3 4ចុយប្រយប្រើអស់លឿនហ៎ចុះយើងក្រាស់មេឡើង7 8មេណោះច
ចុយបងឲ្យ slow បាត់ហើយ live server បាត់ហើយអីគេប្រយគេ live server live server តោះតើយើង teleport ទៅយក artifact ទៀតគ្នាយើងតោះមែនឲ្យនេះមកមែនតោះគ្នាយើងនេះ artifact ខ្ញុំយកបានមួយអញ្ចាយកបានហើយសម្បត្តិបិទលក្ខណៈអូប៉ស្វាយប៉ស្វាយហ្នឹងយកបានហើយហ្នឹងយកបានហើយអូខេអូខេមកចាំមើលវាចេញចាស់កដុំឆែបអើយមែនដែរចាំទៀតប្រយ៉ាងខ្ញុំធ្វើបដីអូលាក់វយូទៀតហើយគ្នាយើងលាក់វយូទៀតហើយជួយផងបងហត់នេះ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 បងឯងខ្ញុំចិត្តខ្ញុំដាក់ចូលក្នុងនេះណាលាក់វយូទៀតហើយបងគ្នាយើងចូលមើលការ like កុំភ្លេចជួយ share ជួយ subscribe ជួយ like ដាក់មេដៃមួយផងគ្នាយើងហ្នឹងហើយអូអាសัตว์អាសัตว์បងបងជីរដោហ្នឹងហើយទៅអានេះគាត់ចេញមកវិញបើពេលមិនទីមិនទីឬក៏50 second ឬក៏40 second ជាម៉ោង12យូវើយយូយូ12.1ណាយូឡាយឡាយ4ម៉ោងប្រូឌីអីយើងគួរតែចូលទៅខេវនោះដើម្បីដាក់សម្រាប់ teleport យកយក artifact ឲ្យស្រួលជាងឯងព្រោះពេលវាយមេត្រូវការ artifact ច្រើនណាស់ចាប់មកចាប់មកចាប់សัตว์មកថាចាប់មានអីសំខាន់ប្រូឯងតាចូលទៅឲ្យមកឯងហ្នឹងឯងចូលឥឡូវខ្ញុំចូលទៅមួយពួកអញ្ចឹងឥឡូវប្រូសាមើតោះចាំចូលទៅមួយខ្ញុំវិញចូលទៅណាបងចូលទៅខេវខេវតោះបងទេលផតទៅបងឯងអរេអរេមិនមិនទេលផតមកខ្ញុំខ្ញុំមកផ្ទះខ្ញុំខ្ញុំយក artifact មកកាសចង់ទីឡាយចង់ទីញ៉ាំអូខេអូខេមើលព្រោះអ្នកមើលខ្ញុំមើល artifact កន្លែងហ្នឹងមួយទៀតអូខេយើងស្រួលយើងស្រួលយកតែដឹង admin រឿងអត់ទេយើងដាក់អញ្ចឹងគាត់បិទឡាយអញ្ចឹងគាត់ប្រហែលជាអាចតោះអូខេឥឡូវយើងយកបានអឺខាណូ1 agent device មួយទៀតមានសមាគមថ្មីចូលធីមយើងមួយទៀតប្រូប្រូសាមើដាក់ចូលក្នុងនេះនៅ artifact ដាក់ចូលនៅដាក់ចូលនៅ artifact ទៅបាទហើយបងស្មានហ្នឹងតោះដាក់ចាំដាក់មកយើងឡាយច្រើនមានតោះតោះគ្នាយើងតោះមានបងមេកម៉ាយអីយ៉ាច្រើនអញ្ចឹងទៅបងអើយអត់មានសូវមានអ្នកមើទេអញ្ចឹងតោះគ្នាយើងតោះបងចាំចាំឡាយហើយដល់ពេលម៉ោងពួកគាត់បិទឡាយទៅយើងគេលោប្រមូលបានប្រិមិត្តដាក់អស់ហើយតើបង artifact ដាក់អស់ហើយចាដាក់អីដាក់ហើយអស់ហើយអស់ហើយអូខេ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 គ្នាយើងតោះតោះតោះជប់អាចតោះរ៉ូឌីតើវាយមេបងតើវាយមេវាយមេវាយមេអឺនៅណា Celestia មិនតោះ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 វាយមេទៀតវាយមេទៀតវាយអស់វាយប្រអើរន្ទះមកវាយណាបងវាយលើទៀតនៅវាយក្បាច់ក្បាច់ទៀតយើងដែរវាយវាយកន្លែងដែរតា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 ចូលយើងបើមាន4នាក់ហ្មងអត់សុបាយនេះបានប្រូចាំងកោចូលមកវិញទៀតយើងដឹងអាស្រួលហ្វាមហ្មងនេះយើងដឹងអាសុបាយលេងហ្មងតាតាអឺអ្នកនរគ្នាអើយមែនតាប្រិមិត្តយើងសមាគមយើងបើចាំងមើពួកបងឡាយអាហ្គេមអាច្បាក់អាច្បាក់ចងចងចងខ្លួនចងគ្នាចាំងចាំងមើចាំតាតាហើយណាចាំជួយសៀសៀឡាយគីឡូអូអូហ្វេនមកច្រើនបងលេងឡើងខាងទួយបងអើចង់ច្បាក់ឡើងណានសួរ chain to weather តោះវាយយើងវាយចុយគេវាយមកទៀតប្រូឌីណ៎ណាប្រូឌីខ្ញុំច្រឡំមកទេអ្ហ៎ចុយខ្ញុំវាយងាប់មួយណាចុយអឺអាប៉ែនឹងស្មាតមកឲ្យសមុនមេឡើងអស់លេងអីងាប់អស់ហើយអីអូអត់ទេតើអស់ស្របគីគីគីល្អដែរតែគាត់គាត់បិទគាត់បិទអាប៉ែនេះយ៉ាប់មែនអើយហៅចាំខាតឯខាតខារីសអស់ហើយខាតអស់ពី3មិញងាប់អស់3ហើយបានប្រូឌីមកតាវ៉ាណាគេសាវ៉ាគេសាវ៉ាសម
មិត្តសាលាណាគេអូនោះសួរគេបងទី2បងចុំនិយាយថាបងទី2បងស្គាល់ទេចេញចេញ skill ទៅអីទៅងាប់អស់ហ្នឹងណាណាថាបងហៅណែខ្ញុំសុខណាបានដូចអូខេសមមិត្តសុខណាហៅបានហៅបានហៅសុខណាអូខេងាប់អស់3ឯងបានគេមកចាំបែបនេះធ្វើកាយងារមកខ្ញុំមកយូរឡាខ្ញុំបានទាំងអស់មិញហ៎ខ្ញុំ spawn 6មិញបានប៉ុន្មានហើយ5 6ខ្ញុំបានទាំងអស់1 2 4 6ហ្នឹងហើយខ្ញុំ spawn 6បាន6អត់ខ្ញុំបាន4ណាហ៎ខ្ញុំបាន6បាន4ឃើញអត់ទៅមកសោះធ្វើឯងឯហ្នឹងអាប៉ែនិយាយយកធ្វើមិនឲ្យខ្លួនឯងត្រូវខូចចៃមែនអូអូសុគន្ធាមែនចាប់ហើយចាប់ហើយគ្នាយើងចាប់ហើយអូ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 រីជីនចូលទៅដើមកាំងងារខ្ញុំឯណាខ្ញុំថាឲ្យទៅយោទៅដែរបែរខ្ញុំប្រហែលអ្នកថាខ្ញុំលោតដែរបែរមួយអូខេអ្នកហើយបងអូខេអូខេណៃអោះខ្ញុំទិញអវ៉ាន់ឡើងអស់លុយពីខ្លួននេះដើម្បីក្រាស់វ៉ៃណូវ៉ាអាប៉ែនោះវាងេងងងងងបាយចុយយ៉ាខ្ញុំជួយហ្វាមកដោហ្វាមមកដោទៅហ្វាមបានហើយយើងសម្រាប់ខ្លះដែរយើងតើយើងវាយមេទៀតយើងវាយមេទៀតវាយមួយទៀតហីមេគេតាលឺវាយមេតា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 អូនេះចៃអត់មកឯងប្រញាប់ទៅចាញ់ស្គីអញ្ចឹងបើមិនទាន់ដាក់មកប្រញាប់ចាញ់ចុយយ៉ាអាប៉ែនេះវាយជាមួយនិយាយទៅវល់ហ្មងអត់មានបានសាច់កាយទេបានខាងកោហ្មងនិយាយទៅហើយហើយចង់លេង Ascendant របស់យោស្អីបើអត់ទៅមុខហងនៅហៅអត់ទេអឺលក្ខណៈអាណិតបងណាអ្នកមើល4អ្នកអូខេហ្នឹងហើយអឺអត់អីទេធ្វើម៉េចឲ្យយើងវាអញ្ចឹងខ្ញុំពិបាកដែរហ្នឹងពេលដែលមានអ្នកវាយច្រើនខ្ញុំសប្បាយចិត្តណាគ្នាយើងខ្ញុំនិយាយមែនមិនបាច់គ្នាយើង Donate ឲ្យខ្ញុំស្អីណានេះមិនបាច់ទេខណៈចូលមើល Live ខ្ញុំបើថាបើមានចិត្តជួយពាណិជ្ជកម្មខ្ញុំទៀតខ្ញុំសប្បាយចិត្តស្ទើរនិយាយមែនអឺតែ লাই ត4នាក់ជាការ2នាក់ជាការម្នាក់ហ្នឹងហើយអត់អីគ្នាយើងតែមិនឯងតាមដំណើរតោះយើង artifact មានទៀតហើយយក artifact ទៀតហើយហ្នឹងហើយហ្នឹងយក artifact មកឲ្យហើយមកយើងយើងធ្វើការក្រាស់អានេះទៀតនេះសមមិត្តបានដាក់ឯងអឺយើងត្រូវការ artifact 3 bro អឺមានគ្រូទេ bro មាន seasonal អត់គ្នាយើងប្រូខ្លាចឡោកទៅផ្ទះខ្ញុំមកខ្ញុំនេះប្រូប្រៃចាំយកខ្ញុំមួយហ្នឹងហើយអូខេឥឡូវយើងក្រាស់ស៊ីតណយើងខ្វះស៊ីតណមួយអញ្ចឹងមិញវីវដូចកំពុងបានជក់កិនអេមប្រេសអេមប្រេសទៅកាយខ្លះស្វាក់បិទសាលាលោកដៃស្រណោះណាស់មិនចាក់ស្នាហាអេអត់ការទេអត់ការទេអត់ការទេមិនយើងអត់ការទេខ្ញុំធ្វើអញ្ចឹងសុគន្ធាសហាយមែនលោកដៃច្របាច់ឆ្ងាស់អូច្របាច់ឆ្ងាស់ពណ៌នេះបោះតាអឺគ្រប់អីគ្នាយើងគ្រប់អីតោះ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 ចាប់ដាក់អានទីវិញមួយសិនដេមនិចអ៊ីមប្រេសមកវាយមេហៅវាយមេអីមិនទាន់បានអីអូនេះអាប៉ែនឹងអត់ជួយអីខ្ញុំតែ2នាក់ប្រូសាមឺនេះអាប៉ែនឹងដូចជាដូចហ្នឹងដូចមិនលក្ខណៈសួរអ្វីហ្នឹងតោះ spawn ចោលអាប៉ែហ្នឹងតោះមិនបាច់ខ្វល់តោះតោះមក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 ដាក់មកអូយប្រែចុយមកឯងមើលឡើងឃើញបាត់ឲ្យឈឹងមកជូអូខេតោះបានងប់ហាត់
មេមេងំលឹងមេហ្នឹងស្រួលឯមេហ្នឹងអា impress ហ្នឹងតែយើងប្រហាក់ជាងគេ Nova ចាំមើលវាយដល់ One Core យើង Nova ណាស់ចាំងប់សាប់តិចចុះកាចាប់ចូលខ្លួនណាគេចូលខ្លួនញោមអូខេអូខេចង់បានតែរបស់ល្អប៉ុន្តែគ្មានជួយធ្វើអីអាពេលហ្នឹងចាំតិចចាំបាក់ឲ្យខ្ញុំជួយកាចាប់ហ្នឹងល្អផងតែប្រូដាក់ដាក់សូប្រូឌីដាក់សូចុំចាំតិចបងយកអាទីពេចទៅហើយអូខេអូខេនេះយើងហ្នឹងឯងប្រៃម៉កជួយដេមនិចសូអត់មានទេឯងអូលេងលេងឯងលេងឯងតែខ្វះច្រើនតែតាមណើតមួយមួយតែអូខេអូខេអូខេហើយនៅហើយនៅហើយនៅហើយស្អីកំពុងហ្វាមប្រវែងទិញប្រូឌីទិញសូមួយប្រូឌីមានលុយទិញសូមទិញសូមវាយមេមកវាយ Nova វាយអីហើយមកនេះសូលេគេសូលេគេសូប្រវែងចូលមើល Nova ខ្វះសូអីខ្លះខ្ញុំហោះមកក្រៅខ្ញុំហោះមកក្រៅឯងតែរបស់មកអើយបានសូលហើយចាំបាច់ទៅវាយនេះបានសូលហ្វ្រី3តែរបស់មកល្អល្អដូចផ្កាតោះគ្នាយើងធ្លាក់វាយូខ្ទេចខ្ទីគ្មានសល់ឯងដូចខ្ទឹមចឹងគាត់ហងអត់អើយប្រូក្បាលវាយចាំប្រូសាំមើលសិនប្រូឌីលៀងទេឃើញអត់តោះគ្នាយើងឡើងវាយូហើយគ្នាយើងឡើងវាយូហើយកុំភ្លេចជួយចុច Subscribe ហ្នឹងហើយដាក់មេដៃមេជើងម្នាក់មួយមកគ្នាយើងហ្នឹងហើយឡើង13វាយូហើយគ្នាយើងធ្វើម៉េចឲ្យឡើងជាងហ្នឹងទៀតគ្នាយើងជួយជួយឲ្យឡើងជាងហ្នឹងទៀតគ្នាយើងអូកុំភ្លេចជួយចូល Like តោះគ្នាយើងខ្ញុំធ្វើការមូតសម្លេងចោលឲ្យព្រោះដោយសារតែគាត់ហុកខខ្លាំងពេកគ្នាយើងខ្ញុំមូតអស់ហើយលែងមានសម្លេងហូឌីចូលក្នុងនឹងទៀតគ្នាយើងតោះជួយចូលទៅ13វីយូឲ្យគ្នាយើងតោះជួយ Subscribe Channel ក៏ដូចជាដាក់មេជើងមេដៃឲ្យមួយផងហ្នឹងហើយចូលប្រៃមកតោះប្រូទុយមេមនុស្សអូអានេះដាក់ណេះប្រូឌីដាក់ណេះអូអត់មានអីវាយដាក់នេះចេញនេះចុយម៉ែអូយដាក់នេះចេញអើយមើលតេះមិនទីមើលងាប់ចោលហុយអានេះវាយបានហើយចុយដាក់នេះស៊ីស្លាប់ដាក់នេះស៊ីស្លាប់តោះនិយាយយើងដូចចង់តាប្រូឌីហៅ Nova ហៅអីហើយប្រូដេមនិចមែនដេមនិចតោះ teleport មកនេះខ្ញុំដេមនិចប្រូសាំមើប្រូឌីតោះដេមនិចតោះដេមនិចចុំនៅក្នុងទូយើងមានស្លាប់ហែប្រូឌីខ្ញុំចង់យកដេមនិចវាយជាមួយអាដាក់នេះកាត់អត់ណាចង់ចេះខ្លាយអូចង់ចេះហ៎តោះតោះគ្នាយើងអរគ្នាតោះកុំភ្លេចជួយ Subscribe Channel មួយផងគ្នាយើងហ្នឹងហើយតោះកតាប់ត្រូវយ៉ាងហ្នឹងយើងយកកតាប់វិញត្រូវណាអាណាមីណានេះប្រូឌីសម្បត្តិបាត់តាឡាប្រូឌីអត់វាយទេជុយអូយកុំໃຫយអូយអាប៉ែនេះតាំងធុញអូជួយអានតាឲ្យខ្ញុំនេះវាយប្រៃមកមួយទៀតនេះប្រៃមកម្នេះប្រៃមកលឿនវាយប្រៃមកតោះសួស្តីគ្នាយើងអរគ្នាចូលមើលការឡាយតោះអូមកប្រយអូមកអូឲ្យគ្នាយើងចូលដែរមកនឹងលើនឹងវាយនឹងមកប្រូសាំមកដាក់ឲ្យប្រូសាំមកដាក់ឲ្យដាក់មកហងតិចតិចខេណៃហងតិចតិចហងច្រើនអូអូវាឃើញខ្ញុំប្រូវាឃើញខ្ញុំចុះក្រោមសិនវាឃើញខ្ញុំតើដាក់ប្រូដាក់ខ្ញុំនៅគៀកហ្នឹងឯងយកប្លុតឲ្យពេចផងអាហ្នឹងប្លុតអីគេប្រៃមកអូខេយើងត្រូវការប្លុតប្រៃមកដែរតើ
តោះគ្នាយើងតោះចូលមើលការ like កុំភ្លេចជួយ subscribe channel មួយផងគ្នាយើងតោះតោះតោះគ្នាយើងតោះរោឌីដាក់អើប្រូដាក់អើដាក់មកផ្លាច់ពីរផ្លាច់មកស្គីប្រូអញទុកទៅចុយយ៉ាអាប៉ែនេះអូយតោះតែប្រាំអញចេញ skill អញហើយតាំងទ្រូងហ៎យីមែនមេអត់ទេវាស្លាប់ចឹងពួកអត់មានស្លាប់ចឹងវាកោទេប្រូអត់អីតោះតោះគ្នាយើងតោះ12 view គ្នាយើងតោះជួយជួយដាក់មេដៃមេជើង3 4ជើងមកគ្នាយើងយើងតោះមុនយកទៅលះឲ្យ12 view ឲ្យគ្នាយើង12 view ឲ្យតោះយើងវិញណាឡើងឲ្យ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 ឡើងអ្នកមួយគ្នាយើង like ដាក់មេជើងមេដៃមើលមកហ្នឹងហើយលើកទឹកចិត្តអស់គ្នាតោះ2 3ផ្លាច់ឲ្យ like បើខ្លាចយើងហ្នឹងហើយប្រូឌីដាក់ឲ្យប្រូអត់មាន like ឲ្យបានច្រើនអ្នកមកលេងដល់មក1តោះតោះតោះយើងតោះដាក់ទៅប្រូដាក់ទៅងាប់ហើយអូខេបានប្លត់ហើយយើងបានប្លត់ហើយ30ប្លត់ដែរតោះចាំចេះខ្លាចអត់ដឹងអូខ្ញុំដូចចង់វាយអាហ្នឹងដល់ហើយនេះខ្ញុំនិយាយមែនខ្ញុំចង់វាយពួកអាដាក់នេះយកដេមនិកយកមកវាយចោលមានអីនេះយើងខ្ញុំចង់យកដេមនិកយកមកវាយចោលហ្មងខ្ញុំចង់វាយដាក់នេះចង់ដឹងថាវាឈឺអត់អូខេគ្នាយើងតោះថ្ងៃនេះយើងប្រហែលជាបានវាយ Nova ទេគ្នាយើងព្រោះដោយសារតែ Nova វាត្រូវការ resource ច្រើនហ្នឹងហើយអញ្ចឹងយើងអាចវាយបានទេស្អែកបាយបានជំរើគ្នាយើងជំរើខ្ញុំឆ្លៀតពេល farm resource ខ្លះព្រោះដោយសារតែយើងអត់មាន resource លេងទេអញ្ចឹងធ្វើការងារអត់ចេញទេហ្នឹងហើយប្រូសាមើយកទ្រីបយុទ្ធដាក់ចូលអាស្មីតហ្នឹងផងប្រូតោះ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 ប្រូវាយវាយសិនប្រូចេញក្រៅវាយតោះអរេគ្រប់គ្រប់ហើយឥឡូវនេះប្រូឯងមកវាយមកចេញក្រៅវាយមកខ្ញុំវាយអិមប្រេសមួយទៀតតោះតោះអាយជីដេមេនិចស្រួលវាយជាងវាអត់ទៅញ៉ៃញ៉ៃអេហ្វិចไหนอ่ะดิเอาบ้านនៅផ្ទះចឹងស្រួលប្រអរេចូលក្នុងខ្លួនឯងចូលក្នុងខ្លួនឯងតាយកសូអ៊ីមប្រេសដាក់ចូលមកដាក់ចូលហើយមកអត់ខ្វះបើឌីមកនេះទៅឯងនឹងស្វាតោះតោះវាយប្រូវាយប្រូវាយអូខេអូខេនិយាយតែយើងបកអត់ណានេះប្រូឌីតែចាំតែលផតមកខ្ញុំវិញតែលផតមកត
មកតេឡេផនតោះអែមណៃណៃគ្នាយើងណៃអែមអ่ะអូខេគ្នាយើងតោះតោះតោះដល់ម៉ោងហើយតោះចាប់ផ្ដើមបិទការឡាយគ្នាយើងតោះដល់ម៉ោងដេកហើយដល់ម៉ោងដេកហើយតោះគ្នាយើងដល់ម៉ោងដេកហើយដល់ម៉ោងដេកតោះគ្នាយើងដល់ម៉ោងដេកមែនតើតោះអែមតោះអូខេអ្នកនរគ្នាឥឡូវនេះយើងបានដល់ដល់ម៉ោងដេកគ្នាយើងដល់ម៉ោងដេកហើយអញ្ចឹងយើងធ្វើការបិទឡាយតែម្ដងអីអញ្ចឹងយើងបន្តការឡាយទៅថ្ងៃស្អែកទៀតគ្នាយើងថ្ងៃស្អែកយើងនឹងវាយមេអ្នកនរគ្នាវាយមេណូវាឥឡូវនេះគឺថាយើងដល់ម៉ោងសម្រាប់គ្នាយើងអញ្ចឹងអ្នកនរគ្នាដែលចូលមើលឡាយកុំភ្លេចជួយ subscribe channel មួយផងក៏ដូចជាដាក់មេជើងមេដៃឲ្យមួយផងហ្នឹងហើយបាយបាយគ្នាយើងបាយបាយ